ជម្រាបសួរប្រិយជំមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ប្រិយជំមិត្តទី1កុលបុត្រខ្មែរក្រោមនីហានផាត្រីលីនរៈសឹងរេតតាងកសាងជិនណាអាម៉ាដាសុខហាសាញ់ឌីណាឆេលឺស្រីវត្តវាយឆៃឆាយនិងប្រិយជំមិត្តជាច្រើនរូបដទៃទៀតដែលកំពុងតាមដានទស្សនាដូចជាថូមីសាន់ម៉ាប់សៀននិងសុនឈុំជាដើមប្រិយមិត្តជាបឋមខ្ញុំសូមស្វាគមន៍ចំពោះការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាបន្ទាយមានជ័យអាឡៃស្នាប្រិយមិត្តខ្ញុំសូមណែនាំរបៀបបរិយជជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទសូនមិថុនានិងបងគៀងហូទី2ទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងមុននឹងឈានចូលទៅដល់ប្រធានបទសំខាន់ខ្ញុំសូមប្រិយជំមិត្ត Share វីដេអូនេះទៅកាន់ប្រិយជំមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាស្ដាប់ខ្ញុំវាសនាកើតខួរក្បាលនេះដែនដីសវណ្ណស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ប្រធានបទថ្ងៃនេះមាន3ទី1ហ៊ុនម៉ាណែតប្រើពាក្យគុណធម៌ដោយផ្ទះកំភ្លៀងឪពុករឿងសហភាពអឺរ៉ុបប្រធានបទទី2ហេតុអ្វីបានជាគ្មាននរណាគំរាមកំហែងហាមឃាត់សកម្មភាពអ៊ូចន្ទរដ្ឋដឹកនាំក្រុមអត្រឹមត្រូវប្រធានបទទី3សុកទូចថាបើកងទ័ពណាមិនកំចាត់សំរាំងស៊ីហ៊ុនសែនអាចដកដំណែងខុសស្រឡះផេះប្រិយជំមិត្តនេះគឺជាប្រធានបទ3សំខាន់សំខាន់ពូវាសៀមរាបនិងអានីសាលូណាប៉ុន្តែមុននឹងឈានចូលទៅដល់ប្រធានបទនេះថ្ងៃនេះមានគ្រឿងខ្លែង2ពិសេសពិសេសទី1ប្រិយជំមិត្ត CPPជាច្រើនដងហើយដែលខ្ញុំមិនតបដោយសារតែខ្ញុំខ្ជិលរវល់រឿងថាបើគ្មានអាណាដេញឯងទេហេតុអីបានជាពួកគេប្រតិកម្មរឿងនេះពីព្រោះខ្ញុំបានលើកករណីរបាយការណ៍អង្គការសហប្រជាជាតិដែលថានៅក្នុងឆ្នាំ2018មានពលរដ្ឋកម្ពុជា1000នាក់សុំសិទ្ធធ្វើសុំសិទ្ធជ្រកកោននយោបាយប្រទេសដែលមានជនភៀសខ្លួននយោបាយគឺជាប្រទេស2ទី1ប្រទេសមានសង្គ្រាមទី2ប្រទេសមានអសន្តិសុខការរំលោភសិទ្ធិមនុស្សដែលផ្ទុយទាំងស្រុងពីការពោលអះអាងរបស់ CPP ពេលនោះបងប្អូន CPP ក៏និយាយថាប្រទេសមានសុខសន្តិភាពសមិទ្ធនឹងកាស៊ូកូគ្មានអាណាដេញឯងទេគឺឯងរត់ដោយខ្លួនឯងណា
គណៈបកប្រជាជនគេថាអញ្ចឹងគ្រប់តែគ្នាមិនថាតែសកម្មជនគណៈបកប្រជាជនដែលជេរថាដូច្នោះទេសូម្បីតែសម្ដេចសខេងក៏គាត់ថាឲ្យសំរងស៊ីអញ្ចឹងដែរមែនទេចម្រើនសុវណ្ណតៃសម្ដេចសខេងក៏ថាសំរងស៊ីទៅឬក៏មកមានពីណាគេហាមសខេងក៏និយាយអញ្ចឹងទៅក៏អត់មានអ្នកដេញមកក៏អត់មានអ្នកណាហាមតែបើចង់មកក៏មកទៅផេះបន្តិចទៀតខ្ញុំនិយាយរឿងនេះណាទៅលើបន្ថែមសោកខេនិយាយយ៉ាងដូចនោះប៉ុន្តែយើងឃើញប្រតិកម្មចញ្ញាត់ដេកភ័យដបងឲ្យកងទ័ពចញ្ញាត់ផងឲ្យក្រសួងចញ្ញាត់ផងប្រឆាំងនឹងការវល់ត្រឡប់របស់សំរងស៊ីហ៊ុនសែននោះនៅម្ដងថាបាញ់តាមយន្តហោះទម្លាក់ម្ដងថាប្រកបកំភ្លើងយន្តតាមព្រំដែនបាញ់ថៃចាំបាញ់សំរងស៊ីម្នាក់អាយ៉ាសអូខេនិយាយចឹងមិនអតាប់ជាគ្នាណឹងមួយឥឡូវថ្មីថ្មីនេះទៀតពួកគេនៅតែប្រើសារនឹងមកដាក់ខ្ញុំហើយខ្ញុំតបមួយម៉ាត់បាត់មាត់ឈឹងមួយម៉ាត់បាត់មាត់គេថាមើលឯងថាស្រុកអត់សន្តិភាពមានអាណាដេញឯងហើយរត់តែខ្លួនឯងតើមកពីឯងនឹងវាចង់សុំសិទ្ធិជ្រកកោននៅក្រៅប្រទេសខ្ញុំក៏តបទៅវិញថាកែមលីត្រូវបានគេសម្លាប់គ្មាននរណាជូនដំណឹងមុនទេអត់ឃើញតណាកឹមសុខាត្រូវបានគេចាប់ខ្លួនពាក់កដាលយប់ក៏អត់បានជូនដំណឹងមុនដែរអត់ទេណាមីតសវណ្ណរាអ៊ុំសំអានត្រូវបានគេចាប់ខ្លួនក៏ហ៊ុនសែនអត់ប្រាប់មុនដែររឿងនៅប្រទេសកម្ពុជាគ្រោះថ្នាក់ណាគីនៀងនៅក្នុងប្រទេសអសន្តិសុខវាអាចកើតឡើងគ្រប់ពេលវេលាតំបន់ដែលអសន្តិសុខរំលោភសិទ្ធិមនុស្សចាំបាច់ទាល់តែក្របបែកធ្លាក់ត្រូវក្បាលបានហៅថាអសន្តិសុខគឺគេកិច្ចឲ្យហើយហើយបងប្អូនអ្នករត់ចំនួនប៉ុលពតទៅជំរំរាប់ម៉ឺនអ្នកបងប្អូនយើងរត់មកដល់អឺរ៉ុបអាមេរិកអូស្ត្រាលីកាណាដាក៏អត់អពតដេញហើយក៏អពតវាអត់ប្រាប់ប៉ុន្តែស្ថានភាពកម្ពុជាតម្រូវឲ្យប្រជាជនរត់ហ៊ុនសែនរត់ទៅស្រុកយួនឆ្នាំ77ទៅជាប់គុកនៅស្រុកយួនបានប៉ែនសវណ្ណទៅដោះក៏អពតវាអត់ដេញហើយអពតមានហាមហ៊ុនសែនចូលស្រុកវិញណាអានឹងវាដូចតែគ្នាដែរស្ថានភាពនៅក្នុងប្រទេសកម្ពុជាគឺជាស្ថានភាពអសន្តិសុខចលាចលផ្លូវចិត្តនិងការរំលោភសិទ្ធិមនុស្សបើយើងដឹងខ្លួនថាយើងជាអ្នកប្រយុទ្ធដើម្បីសេរីភាពលទ្ធិប្រជាធិបតេយ្យចាំបាច់ទៅតែគេយកភ្លើងយកកំភ្លើងទៅបាញ់ក្បាលងាប់ចាំរត់អានឹងអាចទៅរួចទេការដែលអង្គការសហប្រជាជាតិចេញរបាយការណ៍ថាមាន1000អ្នកគ្រាន់តែក្នុងឆ្នាំ2008បញ្ជាក់ថាកម្ពុជាវាអសន្តិសុខបាត់ទៅហើយមិនបាច់និយាយអីទេមានពីណាគេចង់រត់ទេណាសអខេក៏គាត់ថាឲ្យសំរងស៊ីចឹងបងប្អូន CVP ក៏ថាឲ្យខ្ញុំរឹងនឹងតែអាណាដេញហើយណាអើក៏មានពីណាដេញយើងមិនឃើញទេស្រុកខ្មែរជំនាន់តែពតមានពីណាដេញហ៊ុនសែនហើយហ៊ុនសែនរត់ទៅខ្លួនឯងទៅអសន្តិសុខដែលនាំឲ្យយើងមិនអាចរស់នៅក្នុងប្រទេសយើងបាន
ដូច្នេះបានជាយើងខិតខំស្ដារប្រទេសយើងដើម្បីឲ្យមានសន្តិសុខឲ្យនរណានរណាក៏ចូលទៅរស់នៅបានវាមិនមែនរស់នៅបានសម្រាប់តែគណៈបកប្រជាជននិងអ្នកបិទមាត់ទេវាត្រូវតែរស់បានសម្រាប់មនុស្សទាំងអស់ដែលជាខ្មែរប៉ិតក្រុមខ្លែងទី2នេះពូវីសៀមរាបនិងសុជាតាយូយូសុជាតាខ្ញុំបានឃើញក្រុមមកត្រឹមត្រូវម្នាក់ណាគូឈីម៉មម៉ែមដែលមានបំណងបង្កើតគណៈបកខ្ញុំថាវាមិនអីទេការបង្កើតគណៈបកជាសិទ្ធិសេរីភាពប៉ុន្តែកលៈទេសៈនេះបើអ្នកឯងបង្កើតគណៈបកអ្នកឯងត្រូវចេញពីភាពមិនភាពគ្មានប្រភពអ្វីទៅដែលហៅថាភាពគ្មានប្រភពភាពគ្មានប្រភពឧទាហរណ៍ថាអ្នកនោះមិនដែលមានប្រភពជួយសង្គ្រោះជាតិមិនដែលមានប្រភពប្រើប្រាស់ផ្លាកសង្គ្រោះជាតិមិនដែលមានប្រភពពាក់មួកពាក់អាវសង្គ្រោះជាតិមិនដែលមានប្រភពណេះស្រឡាញ់កម្មសុខាបើអ្នកឯងមានប្រភពណេះស្រឡាញ់កម្មសុខាវៃបហាសំរងស៊ីមានប្រភពជួយសង្គ្រោះជាតិធ្វើជាជួយមានប្រភពស្លៀកខោពាក់អាវពាក់មួកសង្គ្រោះជាតិហើយអ្នកឯងទៅបង្កើតគណៈបកបញ្ជាក់ថាកន្លងមកអ្នកឯងគ្រាន់តែប្រើគណៈបកសង្គ្រោះជាតិដើម្បីធ្វើជាមុខរបរអ្នកឯងគ្រាន់តែប្រើឈ្មោះកឹមសុខាដើម្បីនេះជាឈ្នន់ជន់ជីក្របីចំឡងភុទៅកាន់មហិច្ឆតាផ្ទាល់ខ្លួនតែប៉ុណ្ណោះប៉ុន្តែទោះជាយ៉ាងណាក៏ដោយជាសិទ្ធិសេរីភាពរបស់បងប្អូនទេគ្រាន់តែថាបើបងប្អូនប្រើគណៈបកសង្គ្រោះជាតិនិងលោកប្រធានកម្មសខាធ្វើជាក្របីជីកចំឡងភពអានឹងដាច់ខាតគណៈបកសង្គ្រោះជាតិត្រូវតែប្រតិកម្មវិញជារឿងធម្មតាព្រោះអ្នកឯងជីកស្មាគេនេះគេងប្រវាញ់គេនេះដើម្បីផលប្រយោជន៍ខ្លួនឯងដល់អានឹងដំបូងគេអត់ដឹងដល់តែគេដឹងទៅគេទម្លាក់ចេញពីស្មាអត់មានទៅខឹងគេបានទេណាតែបើថាដូចនៅអ្នកដែលមិនដែលប្រើប្រាស់គណៈបកសង្គ្រោះជាតិសោះអានឹងជារឿងធម្មតាទេមែនទេនិធិអត្តសមបេមៈអានេះជារឿងធម្មតាទេអានឹងនោះប៉ុន្តែមាននៅក្នុងនឹងបានគេដកស្រង់សម្ដីមួយនិយាយថារឿងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅពេលដែលគណៈបកសង្គ្រោះជាតិมันអាចបំរើប្រជាជនបានប្រជាជនត្រូវតែរើសមានជំរើសថ្មីប្រជាជនមិនមែនជាកម្មសិទ្ធិរបស់គណៈបកនយោបាយណាមួយឡើយត្រូវប៉ុន្តែវាមិនមែនពេលនេះខ្ញុំក៏ធ្លាប់ថាដែរហ្នឹងខ្ញុំថាខ្ញុំមិនទៅគាំទ្រគណៈបកសង្គ្រោះជាតិនឹង100ឆ្នាំទេប៉ុន្តែបញ្ហាឥឡូវនេះវាអត់យករឿងនឹងមកជជែកវែកញែកទេបងហុកជើងអានគឺត្រូវផ្លាស់ប្ដូរឲ្យជនផ្ដាច់ការងាកមករករបបលទ្ធិប្រជាធិបតេយ្យឬក៏ដកជនផ្ដាច់ការចេញសិនបានទៅធ្វើអញ្ចឹងបាន
ដរាបណាជនផ្ដាច់ការមិនទាន់ដកចេញបានឬមិនទាន់ផ្លាស់ប្ដូរអត្តចរិតទេអ្នកឯងបំរើគណៈបកប្រជាជនទេបំរើទេគណៈបកប្រជាជនគេចង់បានណាស់អាបកើតគណៈបកទៅប្រឡូកប្រឡាក់ព្រឹព្រោះគេដឹងថាវាអត់ឈ្នះទេហើយមិនបាច់ទេនេះមិនបាច់ទេប្រជាជនណាគេស្ដោះទឹកមាត់អានឹងខ្ញុំគាត់នឹងជម្រាបចឹងអញ្ចឹងប្រិយមិត្តណារឿងនេះនរណានរណាក៏ដឹងដែរប៉ុន្តែកលៈទេសៈនេះមានតែការរួមគ្នាជាមួយនឹងបកប្រឆាំងគ្រប់រូបភាពទាំងអស់ដើម្បីផ្លាស់ប្ដូររបបផ្ដាច់ការមួយគត់ដូចនៅហុងកុងគេត្រូវរួមកម្លាំងគ្នាអត់មានទៅសោតកម្ណាប់អត់មានទៅបង្កើតក្រុមអីទេទៅប្រកួតប្រជែងអីទេនេះអត់មានរកមេតាវីអីទេនៅនេះប្រទេសវេនេស៊ូអេឡាក៏ធ្វើអញ្ចឹងនៅប្រទេសណាក៏ធ្វើអញ្ចឹងដែរនៅប្រទេសឥណ្ឌាកាលពីមហាថ្មគុន្ធីដឹកនាំចលនាតស៊ូណាថោថានថនក៏អញ្ចឹងដែរតែដូចគ្នាអញ្ចឹងកលៈទេសៈនេះកលៈទេសៈនេះមែនទេដើម្បីឲ្យកម្ពុជាមានការបោះឆ្នោតត្រឹមត្រូវសេរីភាពលទ្ធិប្រជាធិបតេយ្យវាទាល់តែរឿង2យ៉ាងទី1ហ៊ុនសែនបដូរអតចរិតទី2ដកហ៊ុនសែនចេញណាពីព្រោះបើជំងឺនៅហ៊ុនសែនមិនអាចទៅស្ដោះផ្លុំដុំថ្មបានទេនោះណាដែលទៅបង្កើតគណៈបកនៅក្នុងរជ្ជកាលនេះដែលធ្លាប់ប្រើប្រាស់គណៈបកសង្គ្រោះជាតិជាឈ្នន់ធ្លាប់ប្រើប្រាស់កម្មសុខាជាឧបករណ៍ជននោះគឺជាអ្នកបំរើគណៈបកប្រជាជនយ៉ាងប្រកបទោះជាដោយផ្ទាល់ក្តីដោយប្រយោលក្តីប្រធានបទទី1ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាណាហ៊ីគុនខ្មែរស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតលុចវាសនានិងកំសែងថ្ងៃនេះខ្ញុំបានអានទំព័រ Facebook ទូរទស្សន៍បាយ័ន BTV ទំព័រផ្លូវការដែលបានដកស្រង់សម្ប្រសាសរបស់ឯកឧត្តមហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទដោយគាត់ប្រើពាក្យថានៅក្នុងសង្គមកម្ពុជាអ្នកនយោបាយខ្លះគ្មានគុណធម៌ទៅអង្វរសហភាពអឺរ៉ុបឲ្យដាក់ទណ្ឌកម្មកម្ពុជាសានេះបង្ហាញអំពីការទៀះកំភ្លៀងហ៊ុនសែនឬអាចនិយាយបានថាស្មើនឹងការទៀះកំភ្លៀងឪពុកបង្កើតខ្លួនឯងប្រមាថមើលងាយប្រជាជនកម្ពុជានិងផ្ទុយទាំងស្រុងពីប្រតិភូដែលរដ្ឋាភិបាលនេះរបបហ៊ុនសែនមូលហេតុអ្វីទី1ហ៊ុនសែនក៏ធ្លាប់និយាយពាក្យដូចតទៅអាណាចង់ផ្ដាច់ជំនួយអីផ្ដាច់ស្អែកហ្នឹងទៅទី1កម្ពុជាបើអត់មានជំនួយ EBA ធ្វើឲ្យកម្ពុជារឹងមាំរស់ដោយខ្លួនឯងសោកខេងក៏ថាអញ្ចឹងសុខទូចក៏ថាអញ្ចឹងតាមហ៊ុនសែន
ទី3ហ៊ុនសែនថាបើអាណាផ្ដាច់ជំនួយកម្ពុជាមិនអោនក្បាលយកអធិបតេយ្យភាពទៅដូរជាមួយនឹងជំនួយឡើយទី4ហ៊ុនសែនថាបើអឺរ៉ុបផ្ដាច់ជំនួយយើងប្រជាជនកម្ពុជាអត់មានតែយើងជាមួយទេណាតាហ៊ុនសែនទេតែហ៊ុនសែនគាត់ថាអញ្ចឹងស៊ីស្មៅទី5ហ៊ុនសែនគាត់ថាមែនទេកម្ពុជាមិនអោនក្បាលដាក់បរទេសឡើយតែប៉ុណ្ណោះអញ្ចឹងវាអាចមានច្រើនលឹះនេះប៉ុន្តែផ្ទុយមកវិញហ៊ុនម៉ាណែតណាបែរទៅជាលើកពាក្យគុណធម៌ដែលនិយាយថាអ្នកនយោបាយខ្លះដែលសម្ដៅទៅលើសំរងស៊ីមួសុខហួរកាលពីថ្មីថ្មីនេះទៅប្រជុំនៅសហភាពអឺរ៉ុបប្រ៊ុចសែលថាអង្វរឲ្យសហភាពអឺរ៉ុបផ្ដាច់ជំនួយនៃនេះមានន័យថាហ៊ុនម៉ាណែតខ្លាចណាស់បើហ៊ុនម៉ាណែតខ្លាចហ៊ុនសែនក៏ខ្លាចដែរបើហ៊ុនសែនខ្លាចចុះហេតុអីនេះចាន់វាសនានឹងលក្ខណៈប៉ាន់ហ៊ុនសែនថាឲ្យស៊ីស្មៅមិនអោនក្បាលឡើយផ្ដាច់អីផ្ដាច់ទៅគឺហ៊ុនសែនបោកទេដើម្បីឲ្យយើងច្រឡំថាវាអត់មានឥទ្ធិពលទៅលើហ៊ុនសែនយើងទម្លាក់អាវុធចោះចូលចោះចាញ់ហ៊ុនសែនដោះខ្លួនរួចអំពីសម្ពាធអញ្ចឹងសាររបស់ហ៊ុនម៉ាណែតណាវាចង់បញ្ជាក់ន័យថាអ្នកដែលទៅអង្វរសហភាពអឺរ៉ុបគឺគ្មានគុណធម៌ទេចុះហ៊ុនសែនថាអាណាផ្ដាច់អីផ្ដាច់ទៅនោះមែនទេគូកម្មអានឹងមានគុណធម៌ប៉ុណ្ណាចុះហ៊ុនសែនថាបើផ្ដាច់ជំនួយណាធ្វើឲ្យយើងរឹងមាំនោះតើហ៊ុនសែនមានគុណធម៌ប៉ុណ្ណាដែលអញ្ជើញអឺរ៉ុបឌឺអឺរ៉ុបឲ្យផ្ដាច់ជំនួយចុះហ៊ុនសែនថាមិនអោនក្បាលយកអធិបតេយ្យភាពទៅដូរជាមួយនឹងជំនួយទេចេះនឹងហ៊ុនសែននឹងមានគុណធម៌ប៉ុណ្ណាហ៊ុនសែនថាឲ្យប្រជាជនទៅស៊ីស្មៅតើហ៊ុនសែនមានគុណធម៌ប៉ុណ្ណាមែនទេហ៊ុនសែនណានិយាយត្រឡប់ត្រលិនស្រាប់តែទៅដល់ប្រទេសដូចជានៅអឺរ៉ុបថ្ងៃមុនខ្ញុំភ្លេចឈ្មោះប្រទេសស្អីទេបាទគាត់ថានាយករដ្ឋមន្ត្រីប្រទេសនឹងជួយអង្វរអឺរ៉ុបនិយាយជាមួយអឺរ៉ុបនេះសុខសវុតកុំឲ្យអឺរ៉ុបផ្ដាច់ EBA នៅកម្ពុជាអញ្ចឹងបើអ្នកឯងនិយាយអំពីគុណធម៌នោះបញ្ជាក់ថាហ៊ុនម៉ាណែតណាផ្ទះកំភ្លៀងហ៊ុនសែនហ្នឹងចង់ស្ដីបដៅទៅហ៊ុនសែនថាណែណែបើកម្មសុខាបើសំរងស៊ីមួសុខហួរហ្នឹងទៅអង្វរឲ្យគេផ្ដាច់ជំនួយហើយចុះអ៊ូឯងហ្នឹងទៅប្រាប់ឲ្យគេថាឯងផ្ដាច់ទៅធ្វើអីហាយើងត្រូវធ្វើបើហ៊ុនម៉ាណែតគាត់ប្រឆាំងទៅនឹងសកម្មភាពសំរងស៊ីមួសុខហួរណាហ៊ុនម៉ាណែតត្រូវតែប្រឆាំងជាមួយនឹងហ៊ុនសែនដែលថាឲ្យប្រជាជនស៊ីស្មៅដែលថាឯងផ្ដាច់អីផ្ដាច់ទៅណាដែលថាមិនអោនក្បាលដូរយកជំនួយហើយចុះបើហ៊ុនម៉ាណែតគាត់អញ្ចឹងទេមានន័យថាគាត់ក៏លប់អាចខ្សីដែរបើគាត់មិនលប់អាចខ្សីគឺគាត់ផ្ទះកំលៀងអ្នកដែលឲ្យប្រជាជនទៅស៊ីស្មៅណាអានឹងគឺវាអគុណធម៌ជាងគេបំផុតប
តែឥឡូវយើងត្រឡប់មកតំណែងយើងប្រៀបធៀបមួយទៀតឥឡូវនេះយោងតាមប្រព័ន្ធផ្សព្វផ្សាយ Facebook ណា VOA បើតាមខ្ញុំមើលឬក៏ VOD បានដកស្រង់សម្ដីប្រតិភូនៅ Geneva ស្អែកហ៊ុនសែនមក Geneva ហើយស្អែកហ៊ុនសែនអាចយកនេះឡើងមកដល់ជាយន្តហោះបានដកស្រង់សម្ដីប្រតិភូនៅ Geneva ប្រតិភូខ្មែរថាកម្ពុជានៅតែត្រូវការ EBA ដដែលហើយសុំសហភាពអឺរ៉ុបកុំដក EBA ឥឡូវយកមួយណាឥឡូវនេះហាហ៊ុនសែនតែឲ្យផ្ដាច់អីផ្ដាច់ទៅអញត្រូវស៊ីស្មៅមែនទេសូខេតែឲ្យផ្ដាច់ទៅធ្វើវាពិបាកមកផ្លែធ្វើយើងរឹងមាំសុកទូចថាការផ្ដាច់ EBA គឺជារឿងល្អអាក្រោយមកទៀតហ៊ុនសែនថាប្រទេសណានោះជួយនិយាយអឺរ៉ុបកុំឲ្យផ្ដាច់ជំនួយដល់តែក្រោយមកទៀតហ៊ុនម៉ាណែតក៏និយាយថានេះអ្នកនយោបាយខ្មែរមួយចំនួនអគុណធម៌ទៅអង្វរបើសំរៀងស៊ីមូសុខហួរគឺជាមនុស្សអគុណធម៌អង្វរឲ្យគេផ្ដាច់ជំនួយហើយចុះហ៊ុនសែននឹងមិនក៏ទៅបញ្ជុះឲ្យគេផ្ដាច់ជំនួយធ្វើអីដែរហាអានឹងដែលបញ្ជាក់អំពីការទៀះកំភ្លៀងហ៊ុនសែនចំណុចមួយទៀតខ្ញុំចង់បំភ្លឺទៅហ៊ុនម៉ាណែតបន្តិចនិយាយបែប logic មូសុខហួរណាលោកប្រធានស្ដីទីសមរង្ស៊ីទៅសហភាពអឺរ៉ុបមិនមែនទៅអង្វរឲ្យសហភាពអឺរ៉ុបផ្ដាច់ជំនួយ EBA ទេកុំលៀបពណ៌កុំទៅបោកប្រជាជនកុំមើលងាយខួរក្បាលប្រជាជនថាប្រជាជននឹងគឺជាខួរក្បាលកថាោដោយដែលប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រជាជនបានកាន់កាប់ផ្សព្វផ្សាយព័ត៌មានមិនពិតអស់រយៈកាលជិត30ឆ្នាំមកហើយជាង30ឆ្នាំមកហើយសំរងស៊ីមួសុខហួរទៅប្រជុំសភាអឺរ៉ុបកាលពី2-3ថ្ងៃមុននេះកាលពីថ្មីថ្មីនេះគឺទៅអង្វរសហភាពអឺរ៉ុបឲ្យស្ដារលទ្ធិប្រជាធិបតេយ្យជួយកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យដែលត្រូវបានកំទេចដោយហ៊ុនសែននិងហ៊ុនម៉ាណែតទី1ទី2មូសុខហួរនិងសំរងស៊ីទៅសហភាពអឺរ៉ុបមិនមែនទៅអង្វរបរទេសឲ្យផ្ដាច់ជំនួយទេគឺទៅរៀបចំជាមួយសហភាពអឺរ៉ុបដើម្បីគ្រប់គ្រងដំណើរមាតុភូមិនិវត្តថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចូលទៅកម្ពុជាដែលដឹកនាំដោយប្រធានស្ដីទីសំរងស៊ីហើយជាដាច់ខាតការចូលមាតុភូមិកម្ពុជាគឺត្រូវតែស្វែងរកការគ្រប់គ្រងពីសហគមន៍អន្តរជាតិជារឿងធម្មតាទី3ការដែលមួសុខហួរសំរងស៊ីទៅប្រជុំនៅសហភាពអឺរ៉ុបនោះគឺដើម្បីរៀបចំបន្ទាប់ពីមានផែនការចូលទៅកម្ពុជាតើចូលទៅធ្វើអីចូលទៅស្ដារលទ្ធិប្រជាធិបតេយ្យដើម្បីការពារ EBA សរុបសេចក្តីមកការដែលលោកប្រធានសំរងស៊ីនិងអ្នកមីងមូសុខហួរទៅសភាអឺរ៉ុបគឺស្វែងរក
អន្តរាគមពីពិភពលោកឲ្យប្រទេសកម្ពុជាស្ថិតនៅជាមួយពិភពលោកសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងលោកសេរីដែលផ្ទុយអំពីហ៊ុនសែនដឹកនាំកម្ពុជាឲ្យស្ថិតទៅក្នុងភាពឯកោដាក់ប្រទេសស្ថិតនៅក្រោមអំណាចចិនករណីរឿងឧក្រិដ្ឋកម្មណាការពីចិនបិទឈ្មោះចិនដំឡើងប្រាក់ខែឃាតករអចេតនាអញ្ចឹងយើងមើលអានេះខ្ញុំបំភ្លឺច្បាស់ត្រង់នេះប្រិយមិត្តណាចង់បំភ្លឺថាយើងទៅសហភាពអឺរ៉ុបនេះប្រជុំនៅសហភាពអឺរ៉ុបនេះដើម្បីដោះស្រាយណាបញ្ហាជូនប្រជាជននៅក្នុងប្រទេសកម្ពុជាដែលកំពុងតែញោមញីដោយរបបផ្ដាច់ការដើម្បីណាការពារ EBA កុំឲ្យផ្ដាច់ដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យហេតុអីបានជា EBA ត្រូវផ្ដាច់យងសម្ដីហ៊ុនសែនប្រិយមិត្តបាទប្រិយមិត្តឥឡូវនេះខ្ញុំប្រិយមិត្តមើលវីដេអូឃើញទេបាទដូចជាមានបញ្ហាអ៊ីនធឺណិតមើលវីដេអូឃើញទេបាទប្រិយមិត្តមើលវីដេអូឃើញទេបាទខ្ញុំចង់ឆែកអ៊ីនធឺណិតបន្តិចពីព្រោះបាត់ដូចជាបាត់ view បាទមិនដឹងជាអ្នកមើលប្រហែលអ្នកបាត់អញ្ចឹងខ្ញុំសូមឆែកបាទប្រិយមិត្តឃើញទេបាទបាទអបាញ់មីនេះដាច់អ៊ីនធឺណិតសំភោះអញ្ចឹងណាចំណុចនឹងខ្ញុំគ្រាន់តែចង់បកទៅហ៊ុនម៉ាណែតវិញមានប៉ុណ្ណឹងឯងមែនទេកណៈបកសង្គ្រោះជាតិទៅសហភាពអឺរ៉ុបដើម្បីដោះស្រាយបញ្ហាផ្សារភ្ជាប់កម្ពុជាទៅពិភពលោកទាំងមូលមិនដាក់កម្ពុជាទៅឯកោណាដាក់ក្រោមចំណុះច្បាប់ចិននៃប្រទេសចិនហើយស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាហ៊ុនសែនគាត់បាននិយាយយ៉ាងប្រាជ្ញាថាណាខ្ញុំក្មេងខ្មែរខ្ញុំក្មេងនៅខាវីដាងគាត់សុខចិត្តខំស្មៅសុខចិត្តវេទនាសុខចិត្តឲ្យប្រជាជនរងគ្រោះក៏មិនជជែកចរចាជាមួយនឹងគណៈបកសង្គ្រោះជាតិដែរខ្ញុំថាល្អប្រិយមិត្តនៅលើពិភពលោកយើងនេះសំបីតែដូណាត្រាំថ្ងៃនេះដែលជាសត្រូវស៊ីសាច់ហត់ឈាមជាមួយនឹងកូរ៉េខាងត្បូងកូរ៉េខាងជើងកឹមចុងអ៊ុនឥឡូវដូណាត្រាំកំពុងតែជន់លើទឹកដីកូរ៉េខាងជើងក្នុងប្រវត្តិសាស្ត្ររាប់10ឆ្នាំ50ឆ្នាំ100ឆ្នាំហើយដែលអាមេរិកអត់មានពិភពលោកនេះណាប្រទេសណាដែលអាចដោះស្រាយគ្នាដោយការបង្ហូរឈាមបានទេអត់មានធ្វើដូចហ៊ុនសែនបានទេដែលត្រៀមបាញ់សំរងស៊ីធ្លាក់ទៅលើយន្តហោះត្រៀមដាក់កភ្លើងយន្តបាញ់តាមព្រំដែនត្រៀមបង្ហូរឈាមអត់មានអ្នកណាធ្វើដូចហ៊ុនសែនទេខ្ញុំជម្រាបចឹងទៅប៉ុន្តែល្អត្រង់ណាប្រិយមិត្តល្អត្រង់ហ៊ុនសែនបើយោងតាមសម្ដីនេះក៏ទះកភ្លៀងហ៊ុនម៉ាណែតហ៊ុនម៉ាណែតដែលប្រើពាក្យគុណធម៌ក៏ទះកភ្លៀងហ៊ុនសែនហ៊ុនសែនទះកភ្លៀងហ៊ុនម៉ាណែតនឹងប្រមាថមើលងាយប្រជាជនកម្ពុជាដូចម្ដេចឥឡូវសហភាពអឺរ៉ុបថាកម្ពុជាត្រូវតែដោះលែងកម្មសខាដំណើរការគណៈបកសង្គ្រោះជាតិស្ដារលទ្ធិប្រជាធិបតេយ្យបើកម្ពុជាហ៊ុនសែនមិនដោះលែងកម្មសខាដំណើរការសង្គ្រោះជាតិរົບគេផ្ដាច់ជំនួយនឹងអាចឈានទៅរកទណ្ឌកម្មសេដ្ឋកិច្ចហើយហ៊ុនសែនក៏បាននិយាយថាកូនសោនៅលើគាត់កូនសោវាអត់ស្ថិតនៅលើជន់រងគ្រោះមួសហួរទេមួសហួរមានអំណាចអីទេបើមួសហួរ
សំរងស៊ីមានអំណាចទៅយកអតិពលអីទៅអង្បគេយកអំណាចហ្នឹងទៅជាបាច់កហ៊ុនសែនតលាក់ចូលទៅក្នុងអាងកពើបដ ாய் ទៅមួសហ៊ុនស្គួតទៀតឯណាយកអំណាចខ្លួនឯងទៅអង្បសហភាពអឺរ៉ុបទៅផ្ដាច់ជំនួយកម្ពុជាណាបើមួសហ៊ុនហ្នឹងមានអតិពលមានអំណាចណាទៅយកអំណាចហ្នឹងទៅជួយប្រជាជនឯណោះណាទៅជាបាច់កជនផ្ដាច់ការនឹងបោះចូលអាងកពើសៀមរាបឯណោះវាមិនចំណេញជាងអានឹងវាជាភ័ស្តុតាងបញ្ជាក់យ៉ាងច្បាស់ថាហ៊ុនសែនរកគេនិយាយហើយហើយហ៊ុនសែនក៏ថាគាត់ជាកូនសោដែរហើយបើថាហ៊ុនសែនជាកូនសោអ្នកឯងទទួលខុសត្រូវហ៊ុនសែននិយាយច្បាស់ហើយបើថាគាត់គឺជាកូនសោអញ្ចឹងមិនមែនកូនសោនៅលើដៃសោណារាយណាមែននៅលើដៃគណៈបកសង្គ្រោះជាតិទេណាកូនសោនៅលើហ៊ុនសែនបើកូនសោនៅលើហ៊ុនសែនរົບផ្ដាច់ជំនួយនិងមិនផ្ដាច់ជំនួយណាអាស្រ័យលើហ៊ុនសែនបើហ៊ុនសែននិយាយយ៉ាងផ្ទាល់ហើយផ្ដាច់ទៅអញស៊ីស្មៅឯងផ្ដាច់ទៅអញមិនចោះចូលឯងផ្ដាច់ទៅធ្វើអញខ្លាំងអើចុះបើផ្ដាច់ទៅធ្វើឲ្យប្រជាជនប្រទេសកម្ពុជាធ្លាក់ចូលទៅក្នុងរណ្ដៅនៃទណ្ឌកម្មអានឹងយើងត្រូវក្រោកឈរទៅច្បាច់កហ៊ុនសែនណាហេតុអីបើកូនសោនៅហ៊ុនសែនអំណាចនៅលើហ៊ុនសែនហើយយើងនៅមកខឹងសោនារាណាទៅខឹងលោកទៀនសំនឹងស៊ីទៅខឹងអេងចៃអៀងតែខាងមូសហូមឯងមកគ្នាអត់អំណាចមកគ្នាជាជនរងគ្រោះសូម្បីតែដីរបស់ខ្មែរជាប់បានផងហើយខ្ញុំថាមូសហូនេះឯងចៃអៀងមានអំណាចមានអំណាចអាចទៅមានអធិបុលទៅអង្វអរ៉ុបឲ្យផ្ដាច់ជំនួយបានស្គួតឯងមានអំណាចទៅអង្វគេទៅអីមានអំណាចហោះចូលស្រុកខ្មែរទៅចាក់ហ៊ុនសែនបោះចូលអាងកពើបដ ாய் ទៅអានឹងយើងនិយាយលេងតែចឹងទៅចុះដើម្បីបកទៅវិញប្រធានបទទី2ប្រធានបទថ្ងៃនេះខ្លីប្រិយមិត្តបាទអឺ3មែនប៉ុន្តែនិយាយខ្លីខ្លីពីព្រោះណាប្រធានបទទី3គឺជាប្រធានបទកិច្ចសន្ទនារវាងខ្ញុំនិងអ្នកមីងមូសុខូបន្តិចទៀតនេះខ្ញុំជឿថាគាត់ប្រហែលជានឹងចូលនៅក្នុងពេលបន្តិចទៀតនេះប៉ុន្តែចូលប្រធានបទទី2នេះប្រិយមិត្តសោនារានិយាយខុសទេណាណូណែមមិនខុសមួយម៉ាត់សោះពាក់ព័ន្ធទៅនឹងការបំរើហ៊ុនសែនហេតុអ្វីបានជាអ៊ូចាន់រត់ក្រុមមកត្រឹមត្រូវអាចជួបជុំធ្វើសកម្មភាពនយោបាយឥឡូវនេះនៅខេត្តបាត់ដំបងនេះដោយអត់មានការគម្រាមកំហែងដោយអត់មានការហាមឃាត់ដោយអត់មានតុលាការកោះមូលហេតុអីបងប្អូនឃើញតាសមុំនេះមូលហេតុដោយសារតែសកម្មភាពនោះវាជួយហ៊ុនសែនអញ្ចឹងបានខ្ញុំណាជំទាស់ជាមួយព្រៀបកុលឯសាររឿងហ្នឹងណាខ្ញុំមិនមែនជំទាស់បុគ្គលព្រៀបកុលទេខ្ញុំជំទាស់គណិតនិងសកម្មភាពទស្សនៈខ្ញុំប្រកួតគណិតទស្សនៈយុទ្ធសាស្ត្រខ្ញុំអត់ប្រកួតឈ្នានេះបុគ្គលទេល្អខ្ញុំថាល្អប្រយោជន៍ខ្ញុំយកតម្លៃប្រយោជន៍ជាតិជាធំឥឡូវបងប្អូនមានឃើញទេអ្នកអ៊ូចន្ទរតតាសមុំគាត់ដើរទៅគ្រប់ខេត្តឥឡូវទៅចាប់ដើមខេត្តបាត់ដំបងទៅប្រមូលក្រុមមកត្រឹមត្រូវមក2 3នាក់ទៅថតរូបហើយសួរថាសកម្មភាពហ្នឹងណាគេមានទៅរំខានទេអត់គេមិនត្រឹមតែមិនរំខានទេបងប្អូនគេថែមទាំងលើកទឹកចិត្តឲ្យធ្វើទៅទៀតពីព្រោះដើម្បីគេយកលេសថាកម្ពុជាមានសេរីភាពមានសិទ្ធិនយោបាយឯការពិតកម្ពុជាខ្មៅងឹតទេអញ្ចឹងបានជាខ្ញុំថាសកម្មភាពចុះចូលលី1សកម្មភាពបង្កើតបកនយោបាយលី1សកម្មភាពណេះដើរធ្វើសិក្ខាសាលានៅជួបជុំ
ធ្វើវេទិកាវប្បធម៌នយោបាយថ្មីនយោបាយចាស់នេះមួយសុទ្ធតែជាសកម្មភាពជាគ្រឿងក្លែមគឺជាគ្រឿងផ្សំប្រជាធិបតេយ្យដើម្បីហ៊ុនសែនយល់លេះថាកម្ពុជាមានចលនាប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពនៅក្នុងការធ្វើនយោបាយតែប៉ុណ្ណោះឯការពិតគឺអត់ទេការពិតគឺកម្ពុជាយើងឃើញឯកម្មសខាវានៅក្នុងគាត់នៅក្នុងឃុំសង្គ្រោះជាតិរលាយឃើញទេគណៈបកប្រជាជនដឹកនាំឯកបកប្លន់យកកៅអីទាំងអស់ឃើញទេតឡាការមន្ត្រីមូលដ្ឋានជាឆ្លោបរបស់ប៉ុលពតអានឹងគឺជាករណីជាក់ស្ដែងអញ្ចឹងបើយើងចង់សង្គ្រោះជាតិកម្ពុជាពិតមែនត្រូវតែញែករវាងពន្លឺនិងភាពខ្មៅងងឹតឲ្យឃើញថាកម្ពុជាបច្ចុប្បន្នខ្មៅងងឹតមិនមែនភ្លឺទេអញ្ចឹងបានតែខ្ញុំថាបើខ្ញុំនៅកម្ពុជាគេសួរខ្ញុំជាអង្គការខ្ញុំអត់ផ្ដល់ចម្លើយទេការដែលខ្ញុំមិនផ្ដល់ចម្លើយខ្ញុំតិចពីសារព័ត៌មានក៏ជាការបញ្ជាក់ថាកម្ពុជាអត់សេរីភាពទេអត់អាចនិយាយបើយើងទៅបោកបាច់អាហ្នឹងជួយហ៊ុនសែនទៅវិញតើអាហ្នឹងរឿងមួយប៉ុន្តែខ្ញុំសូមផ្ដាំទៅអញ្ចេះក្រុមមកត្រឹមត្រូវតាសមោមណេះបងអ៊ូចន្ទរតណេះបើគាត់មើលខ្ញុំក៏មើលទៅចុះប៉ុន្តែបើអត់ទេបងប្អូនកាត់ផ្ញើគាត់ផងគាត់ថាគាត់ទៅបោកណេះសកម្មជននៅតាមមូលដ្ឋានថាគាត់បានជួបនិយាយជាមួយលោកប្រធានកម្មសខាណេះជារៀងរាល់ថ្ងៃឈួតផេះព្រៃជំនិតមនុស្សប្រភេទនេះអាចទៅនិយាយរឿងចឹងបានមិនធម្មតាសំនឹងលក់ក្បាលលហ៊ុនសែនមែនហើយប្រិយមិត្តកម្មសខាមិនទៅឈួតមិនទៅល្ងើទៅនិយាយជាមួយអ៊ូចន្ទរតដែលជាមនុស្សណាដែលជាមនុស្សអត់មានអំណាចអត់មានឥទ្ធិពលសូម្បីតែកម្លាំងនយោបាយម្នាក់ក៏អត់មានផងហ្នឹងហើយកម្មសខាបើទៅនិយាយទៅនិយាយជាមួយហ៊ុនសែនតែម្ដងទៅវាមិនមានប្រយោជន៍ជាងហើយបើកម្មសខាក្តីសំរងស៊ីក្តីណាចុះចូលតែជាមួយហ៊ុនសែនទៅណាអាបុនស័កក៏មានថាលុយកម្មសខានឹងត្រឹម50លានដុល្លារតែហ៊ុនសែនឲ្យគាត់មិនទៅខ្វល់អីទេតែទៅនិយាយជាមួយតាសមោមបានប្រយោជន៍ស្អីបងនេះបោកបោកស្ងួយមែនទេហើយបើកម្មសខាណាទៅនិយាយជាមួយតាសមោមអានឹងមានន័យថាកម្មសខានឹងក៏គាត់ណាអត់គ្រប់ទឹកដែរពីចឹងខ្ញុំចង់និយាយថាវាអត់ទេអត់មានទៅនិយាយជាមួយកម្មសខាហើយគោលចំហកម្មសខានៅថ្ងៃខូបកំណើតតែគាត់ទៅសេនបង្ហាញច្បាស់ណាស់មិនចោះចូលមិនចោះចាញ់មិននេះមិនស្ដាយក្រោយឡើយមិនស្ដាយក្រោយសំខាន់ណាស់មានជីវិតរបស់គាត់ទៅណាក្នុងមួយជីវិតនេះបូជាដើម្បីសេរីភាពលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សផ្លាស់ប្ដូររបបផ្ដាច់ការទោះជាមិនបានថ្ងៃនេះក៏ដោយក៏បន្សល់ទុកជីវរៈជនប្រវត្តិសាស្ត្រសម្រាប់មនុស្សជំនាន់ក្រោយដែរកម្មសខាក៏មានការបដិញ្ញាចិត្តខ្ពស់ណាស់មិនមែនទៅធ្វើដោយតាសមោមទេអានឹងខ្ញុំគ្រាន់តែផ្ដាំទៅអញ្ចឹងបានថាអតាណែទៅនិយាយជាមួយកម្មសខាអីណាវាអត់មានទេហើយអានឹងខ្ញុំគ្រាន់ចង់បញ្ជាក់ថារាល់សកម្មភាពទាំងឡាយណាដែលបំរើឲ្យហ៊ុនសែនណាសកម្មភាពនោះគឺធ្វើដោយសេរីប្រធានបទទី3ប្រិយមិត្តនេះមុននឹងឈានចូលទៅដល់ការសន្ទនានេះប្រធានបទទី3ខ្ញុំដាក់ចំណងជើងថាដកស្រង់សម្ដីសុខទូចដែលដកស្រង់បន្តអំពីសារព័ត៌មានសុខទូចគាត់និយាយខុសឆ្លាស់ខុសធ្ងន់ណាស់យោនៅវិញជាតិខណ្ឌសវណ្ណនិងស៊ីណាទុយសុខទូចក៏ថាអញ្ចេះបើកងទ័ពណាមិនកំចាត់សំរងស៊ី
ហ៊ុនសែនអាចដកតំណែងឆ្កួតកងទ័ពដែលមិនកំចាត់សំរៀងស៊ីអានេះខ្ញុំនិយាយតាមសុខទូចទេណាចិត្តជលសាខ្ញុំអត់មានបំណងទៅរឿងហិង្សាទេបើតែខ្ញុំប្រកួតកំណត់ជាមួយសុខទូចវិញដល់ខ្ញុំប្រកួតកំណត់នៅឆ្លោះកំណត់ទេអត់មានឆ្លោះបកគលទេណាបើកងទ័ពមិនកំចាត់សំរៀងស៊ីមានន័យថាកងទ័ពនឹងកំចាត់ហ៊ុនសែនណាសុខទូចឆ្កួតទៀតអីសំរៀងស៊ីអំពាវនាវឲ្យកងទ័ពនៅខាងប្រជាជនបើកងទ័ពមិនកំចាត់សំរៀងស៊ីវាមានន័យថាកងទ័ពកំចាត់ហ៊ុនសែនណាទេហ៊ុនសែនទៅទប់ជាមួយកងទ័ពបានហ៊ុនសែនបច្ចុប្បន្នមានអំណាចដោយសារតែគាត់បញ្ជាទ័ពបានហើយយើងបើកងទ័ពណាហ៊ុនសែនបញ្ជាលែងបានអានឹងមិនមែនដោយសុកទូចថាទេមិនមែនដោយសុកទូចថាកងទ័ពណាដែលមិនកំចាត់សំរាំងស៊ីគឺហ៊ុនសែនដកចេញមែនទេគឺកងទ័ពទៅដកហ៊ុនសែនចេញទៅទាញមូលស្រុកត្រជាចេញដើរមកឲ្យមហាជនមើលបណ្ដោយអានឹងបដលតំណាក់កាលខ្ញុំនិយាយថាកងទ័ពកងទ័ពចឹងអាយើងមានត្រូវចាំអើយហ៊ុនសែនទៅដកអីណាយើងទៅដកហ៊ុនសែនទេតើបើកងទ័ពក្រោកឈរណាសុកទូចខ្ញុំបញ្យល់ចេះគឺមិនក្រោកឈរឲ្យហ៊ុនសែនដកទេគឺក្រោកឈរទៅដកហ៊ុនសែនទេពីប្លីប្លឺលែលើនេះឡានអត់លេខណាហើយខ្ញុំផ្ដាំទៅមួយទៀតផ្ដាំទៅមួយទៀតអានឹងប្រជាជនណាត្រូវយល់កន្លែងនេះបើសុកទួចអាចនិយាយថាមុនពេលដែលសំរងស៊ីចូលមកកងទ័ពម្នាក់ពីរនាក់ដែលមិនបដិញ្ញាចិត្តកំចាត់សំរងស៊ីអានឹងហ៊ុនសែននឹងដកអាដកត្រូវហើយចុះបើសិនឯសំរងស៊ីចូលមកអរពេលដកមិនឃើញណារពេលដកមិនឃើញហើយកងទ័ពណាកងទ័ពមានមួយណាវាអាចមានច្រើនដល់តែមានច្រើនទៅអានឹងវាមិនមែនកងទ័ពនឹងណាហ៊ុនសែនដកកងទ័ពឯងកងទ័ពនឹងទៅដកហ៊ុនសែននិយាយឲ្យច្បាស់កុំប្រភ្លីប្រភ្លើពេកណាប៉ុន្តែអានឹងយើងជិះយើងអត់ត្រូវរអាចមុខទាំងនេះអានេះគ្រាន់តែយើងតបទៅកំណត់វិញសម្រាប់បងប្អូនមួយទៀតមើលនេះប្រើថាកំចាត់ផ្សំរកស៊ីធ្ងន់ធ្ងរប្រិយមិត្តក៏អន់ណានេះត្រឹមសំរងស៊ីមួយដៅមួយស្មៅជាមួយហ៊ុនសែននៅស្ថាប័នពេជ្រទៅអានឹងក្បត់សម្ដីខ្លួនឯងកាលមុនសក់តាមិចណាពេជ្រពិសីនិងថាវុធពេជ្រពិសីសក់ទើកថាអញ្ចេះគាត់ថាសំរងស៊ីមួយចាំបាច់កងពលគាត់ស្ដីហ៊ុនសែនហ៊ុនសែនគាត់ថាដាក់រុកក្រោះដាក់នៃកងទ័ពដាក់នៃកភ្លើងយន្តងប់អញកភ្លើងយន្តបាញ់សំរងស៊ីសក់ទើកថាអ៊ីងប់ហើយត្រឹមមកសំរងស៊ីមួយចាំបាច់អីប្រើតែបលិះពីអ្នកក្រាកពីពលិះរនហោះក៏បានដែរហើយដល់ឥឡូវកលាស់សម្ដីហ៎កលាស់សម្ដីមិនទេថាកងទ័ពណាមិនកំចាត់សំរងស៊ីហ៊ុនសែនអាចដកហើយខ្ញុំផ្ដាំទៅវិញទៅសំរងស៊ីអំពីវនីវឲ្យកងទ័ពនៅជាមួយប្រជាជនកងទ័ពណាគឺទៅដកហ៊ុនសែនមិនមែនហ៊ុនសែនដកទេបញ្ជាក់ចេះអញ្ចឹងសួរថាហេតុអីបានសុកទូចគាត់ដែលម្ដងនិយាយឆ្វេងម្ដងនិយាយស្ដាំសុកទូចគាត់ក៏ជាមនុស្សល្អដែរប៉ុន្តែគាត់ធ្វើបច្ចុប្បន្នដើម្បីរស់ទេគាត់មិនអាច
ចាក់ចោលសកលវិទ្យាល័យគាត់មិនអាចមកវេទនីអត់ផ្ទះសំដែងណានៅក្រៅប្រទេសគាត់ស្ដាយទ្រព្យសម្បត្តិគាត់មានប្រពន្ធគាត់មានកូនគាត់មានបុណ្យគាត់មានស័ក្តិគាត់មានតួនាទីគាត់អាចនិយាយថាជាអធិរាជម្នាក់នៅក្នុងវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាគាត់មិនអាចទៅបោះចោលអានឹងជាសក្តិសិទ្ធិជាលៀបសាការៈរបស់គាត់បានទេប៉ុន្តែមនសិការរបស់គាត់ណាគឺមើលឃើញកម្ពុជានឹងវាស្អុយដូចតែគ្នាបើអញ្ចឹងមិនគឺគាត់និយាយចំហត្រឡប់ត្រឡិនបើគាត់និយាយចំហត្រឡប់ត្រឡិនណាមានតែអញ្ចឹងប៉ុន្តែផ្ដាំចុងក្រោយតែចេះមែនទេមិនបាច់ចាំរៀបកំភ្លើងយន្តអីទេមិនបាច់ចាប់រៀបកងទ័ពអីទេតែចិត្តជលសាមិនបាច់ចាំរៀបរត់ក្រោះអីទេផ្ដាំទៅហ៊ុនសែនទៅកណបៈសង្គ្រោះជាតិណាចូលទៅគឺចូលតែចាប់ពីតើសំរងស៊ីចូលទៅនឹងមួសខួរចូលទៅនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចូលទៅនឹងណាតារារ៉េជីសិននឹង Brian Ramani គឺចូលតែចាប់តែចាប់ទៅមានមានាគេថាអីគ្រាន់តែថាប្រជាជនរាប់លានអ្នកនឹងក្រោកឈរនេះដើរចូលគុកជាមួយសំរងស៊ីបើចាប់មិនអស់ទេគឺឈរឲ្យពេញផ្លូវទូទាំងប្រទេសកម្ពុជារាប់លានអ្នកនឹងតែម្ដងឯក៏ឃ្លានបាញ់ឯឃ្លានម៉េះហើយបើឃ្លានបាញ់បើបាញ់ឯសំរងស៊ីនៅនេះឯវិញណាបើថាឃ្លានបាញ់ឯណាខ្ញុំថាកំសាខុនរីគណៈបកប្រជាជនខ្ញុំហ៊ុនសែនកំសានិយាយតែប៉ែតដែលតដែលណាក្រុមប្រឹក្សា5007អ្នកនឹងអាម៉េចក៏មិនយកទៅចងដៃបាញ់ទម្លាក់ទលាអស់ទៅហើយក៏និយាយឆានឯឆានណែឃ្លានបាញ់ឯឃ្លានបាញ់នោះឃ្លានថាគេចូលទៅចាប់ទេចាប់ទៅមានពីណាគេគាត់មួសហួយនោះក៏ដើរទៅក៏សោចទេណាចាំមើលទៅបាទអញ្ចឹងប្រិយមិត្តខ្ញុំសូមបញ្ចប់យើងឈានចូលទៅដល់វគ្គសន្ទនាជាមួយនឹងអ្នកមីងមួសហួរអនុប្រធានគណៈបកសង្គ្រោះជាតិគាត់នឹងនិយាយអំពីអ្នកដំណើរត្រឡប់ទៅវិញនៃគណៈបកសង្គ្រោះជាតិនិយាយអំពីគោលជំហរគណៈបកសង្គ្រោះជាតិចំពោះសហភាពអឺរ៉ុបនិងនិយាយអំពីគោលជំហរគណៈបកសង្គ្រោះជាតិចំពោះដំណោះស្រាយនយោបាយនៅក្នុងប្រទេសកម្ពុជាតើកម្ពុជាត្រូវឈានទៅរកដំណោះស្រាយយ៉ាងដូចម្តេចហើយយើងត្រូវប្រកាន់គោលជំហរយ៉ាងដូចម្តេចបាទប្រិយមិត្តបាទអ្នកមីងបើសិនជានៅទីនេះបាទខមមិនឬក៏ប្រិយមិត្តឃើញគាត់មេត្តាជួយប្រាប់បាទប្រុសខ្ញុំនៅជួនកាល Facebook គាត់ខ្ញុំមើលឃើញទេហើយបើសិនជាមើលឃើញជួនកាលខលទៅមិនបានបើសិនជាណាមីងមើលទៅខ្លួនឯងដែរអត់ឃើញពណ៌បៃតងបាទអត់ឃើញពណ៌បៃតងទេអានឹងគឺខលបានទេបាទណាមីងខលបាននេះខ្ញុំឃើញហើយនែគាត់ថាហាយប៉ុន្តែនែទូរស័ព្ទអត់បានបាទដូចជាបាទអត់បានណាមីងហើយវាអត់មានចេញនែពណ៌បៃតងបាទគាត់មកហើយប៉ុន្តែនែគូឈីម៉ាម៉ែមបាទខលបានទេស៊ីណាទុយដោយសារតែអត់មានបាទខ្ញុំសាកមើលបាទខ្ញុំសាកមើលបាទគឺខលបានទេបាទដូចអត់មានវីដេអូឬក៏មកពីប្រព័ន្ធអ៊ីនធឺណិតនៅខ្ញុំខ្សោយអញ្ចឹងប្រិយមិត្តខ្ញុំចង់ឆែកអ៊ីនធឺណិតបន្តិចអាចដាច់ប្រហែលជា 4-5 វិនាទីប្រិយមិត្តកុំអាលចាក់ចេញហើយ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតបាទកុំអាលប្រិយមិត្តបាទតារាហេងបាទខ្ញុំបានឃើញហើយប៉ុន្តែខលបានមិនដឹងជាប្រហែលជាមកពីប្រព័ន្ធអ៊ីនធឺណិតបាទអញ្ចឹងប្រិយមិត្តដើម្បីកុំឲ្យខាតពេលយើងនៅបន្តបន្តទៀតទីសេងបាទថ្ងៃនេះខលបានមិនដឹងជាយ៉ាងម៉េចបាទដូចជាអត់ឃើញវាខលវាតតែចេញពណ៌បៃតងឬក៏ចេញពណ៌វាចេញអារូបសញ្ញាវីដេអូបើថាអត់ចេញទេអានឹងគឺនៅខលបានទេបាទថៅរីកូនខ្មែរ
ថ្ងៃនេះគឺចម្លែកមែនប្រិយមិត្តផ្នែកជាអ៊ីនធឺណិតបាទមានខលអត់បានទេបាទគាត់ថា hi គឺខលបាទអត់បានបាទគឺខលអត់បានទេប្រិយមិត្តអាចមើលឃើញនឹងភ្នែកគឺបាទខលអត់បានប្រហែលជាមកពីនៅថ្ងៃអាទិត្យថ្ងៃអាទិត្យចឹងនៅស្រុកបារាំងគឺគេវាកងដែលគេហៅវិសមកាលវិសមកាលហ្នឹងដល់ណាដល់ណាក៏នៅផ្ទះបាទនៅផ្ទះហើយប្រើគ្រប់គ្នាប្រព័ន្ធអ៊ីនធឺណិតដល់ទៅពេលប្រើគ្រប់គ្នាទៅវាធ្វើឲ្យប្រព័ន្ធអ៊ីនធឺណិតហ្នឹងវាយឺតដែរជាទូទៅថ្ងៃអាទិត្យបាទនេះមានខលអត់បានទេអញ្ចឹងប្រិយមិត្តមិនមែនសម្រាប់តែគាត់ទេអ្នកតន្ត្រីក៏ខលអត់បានដែរពីព្រោះនៅលើអេក្រង់នៅលើផ្ទាំងនៃទំព័រ Facebook របស់ខ្ញុំគឺអត់មានឃើញសញ្ញាឲ្យទូរស័ព្ទទៅបានទេដូច្នេះ you need to update version of Facebook បាទអាប់ដេតហើយបាទដូចជាម្សិលមិញឯងយើងអាចមើលទៅឃើញខលបានបាទថ្ងៃនេះគឺខលបានទេអានេះបើសិនជា Facebook chat app បាទ Facebook chat app នេះខ្ញុំមិនដឹងដែរបើសិនជាចង់ខលអានឹងតបិទដបិទទៅយើងពិបាកនឹងចាប់ផ្ដើមឡើងវិញពីព្រោះឥឡូវនេះមិនងាយនឹងប្រិយមិត្តយើងបាទច័ន្ទស្រីមុំមិនងាយប្រជាប្រិយមិត្តយើងនឹង share រហូតដល់ចំណុចនឹងវិញទេអញ្ចឹងថ្ងៃនេះខ្ញុំជឿជាក់ថានឹងមានការអខានចំពោះការសន្ទនានេះហើយដោយសារតែប្រព័ន្ធបច្ចេកទេសអញ្ចឹងខាងនេះក៏មិនអត់ឃើញសញ្ញាលេខខលទេបាទធម្មតាបាទតើតែឃើញមែនទេសូនមិថុនាមកពី Facebook update អាចថាអញ្ចឹងក៏បានដែរ Facebook ខ្ញុំអត់ចេញទំព័រទេបាទថ្មីនេះគឺបើកទៅវាអត់ចេញរូបមនុស្សទេថាច់សម័យណាសគុណធរៈឡុងអ្នកចេញអត់ទេសគុណធរៈនៅខាងខ្ញុំគឺអញ្ចឹងតែម្ដងបាទវាអាចថាអត់មានអាចថា update ក៏បានដែរណា update ក៏បានដែរឥឡូវនេះគឺតាមធម្មតាពីមុនមកវាមាននៅលើអេក្រង់នេះវាមានអ្នកដែលអាចនិយាយបានវាមានអ្នកអាចខលបាននិងវាមានអ្នកមិនអាចខលបានដូចជាកន្លងមកហ្នឹងអ្នកមានអ្នកអាចខលបានមែនទេយើងឃើញសញ្ញាខៀវដូចតែមីងមកសុខួរគាត់មិនអាចខលបានអញ្ចឹងអាហ្នឹងគឺអត់ចេញសញ្ញាប៉ុន្តែនៅពេលណាដែលចេញសញ្ញាខៀវអាហ្នឹងគឺយើងអាចខលបានប៉ុន្តែឥឡូវនេះគឺសន្និដ្ឋានទៅគឺខលមិនបានតែម្ដងបាទបើសិនជា call តើតែបិទ Facebook ហើយបិទ Facebook យើងមិនងាយនឹងចាប់ផ្ដើមសារឡើងវិញទេអញ្ចឹងដើម្បីកុំឲ្យខាតពេលថ្ងៃនេះអ្នកមីងចូលស្ដាប់តែម្ដងទៅបាទប្រិយមិត្តយើងឈានចូលទៅដល់របៀបវរៈទី3គឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងបាទអញ្ចឹងប្រិយមិត្តបើសិនជាមានសំណួរឬចម្លើយនៅទីនេះប្រិយមិត្តអាចសួរនាំបានអញ្ចឹងសុំទោសអ្នកមីងគឺ call មិនបានទេហើយមិនអាចបិទ Facebook បានរៀបចំសារថ្មីរៀបចំសារថ្មីក៏នៅតែមិនអាចទំនាក់ទំនងបានដូចគ្នាបាទអញ្ចឹងសន្និមត់ថាយើងបន្តដោយគ្មានការសន្ទនានៅពេលឥឡូវនេះពីព្រោះប្រព័ន្ធអ៊ីនធឺណិតมันអាចខលបានហើយយើងទៅសល់ម៉ោងច្រើនដែរមនុស្សកំសត់ហើយប្រិយមិត្តយើងកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់នេះបាទចុចអាប់ដេតអាហ្នឹងវាហោះពេលហើយកំពុងផ្សាយផ្ទាល់តោះស្អែកបាទឬក៏តលតែសប្តាហ៍ក្រោយបាទអញ្ចឹងគីនាងពួកផ្ដាច់ការអុកឡុកទៀតហើយបាទបើជាតិមុនខ្ញុំជពាក់កម្មអ្នកណាបាទជម្រាបសួរថៃសម័យបិទហើយខលបាទបិទហើយក៏អត់ខ្ញុំបិទពីរដងហើយមិញបិទអ៊ីនធឺណិតហើយផ្សារភ្ជាប់ឡើងវិញក៏នៅតែខលមិនបានដែរអញ្ចឹងយើងសន្និបាតថាអញ្ចឹងចុះបាទដើម្បីកុំឲ្យមានបញ្ហារអាក់រអួលអញ្ចឹងយើងឈានចូលទៅវគ្គបន្តទៀតហើយសូមអរគុណអ្នកមីងតាមដានទស្សនាទាំងអស់គ្នាព្យាយាមចុចលើឈ្មោះគាត់បន្តិចអត់ទេចុចពីរដងហើយបាទ
ចុចពីរដងហើយគឺនៅតដែលអត់មានទេបើអត់មានទេព្យាយាមជាងវាអត់ចេញអសញ្ញាខុសចុចទៅវាអត់ឲ្យមានវីដេអូនឹងតែម្ដងមិនមែនអានេះទេបើថាចុចទៅវាអត់ឲ្យសញ្ញាវីដេអូនឹងតែម្ដងកាលណាមិនឲ្យសញ្ញាវីដេអូនឹងទេគឺមានន័យថាមិនអាចខលបានបាទចេញទៅមានតែប្លុក delete វាឲ្យតែពីរវាមានតែប្លុកហើយនឹង delete ឲ្យវាមានតែប្លុកចោលហើយនឹងលុប comment គាត់អាវីដេអូហ្នឹងគឺវាមិនឲ្យទេបាទភិរៈគង់មើលបុនបាទប្រិយមិត្តឥឡូវនេះយើងឈានចូលទៅដល់វគ្គសំណួរចម្លើយហើយសង្ឃឹមថាថ្ងៃក្រោយបាទនៅថ្ងៃចុងសប្តាហ៍ក្រោយខ្ញុំជឿថាអ្នកមីងមួយសុខួរគាត់កំពុងតែស្ថិតនៅក្នុងនេះដែរបាទអញ្ចឹងយើងបន្តទៀតចុះអ្នកមីងសូមមេត្តាខន្តីពីទូរស័ព្ទតែប្រព័ន្ធអ៊ីនធឺណិតមិនអាចទំនាក់ទំនងគ្នាបានបាទយ៉ាងដូច្នោះខ្ញុំដាក់ប្រធានបទឲ្យវែងតិចបាទបាទដាក់ប្រធានបទខ្លីដោយសារតែឈានចូលទៅដល់អាប់បាទអាប់ដេតយើងប្រាប់បានប៉ុន្តែមិនមែនឥឡូវនេះទេឥឡូវនេះអាប់ដេតបិទ Facebook សិនមានតែអញ្ចឹងអ្នកប្រើ smartរៀងយ៉ាប់បន្តិចបាទលោកគ្រូបន្តទៀតបាទត្រឹមត្រូវហើយណែអ្នកមីងចេញអត់ទេសគុណតិរៈឡុងអត់អាចចេញត្រឡប់មកវិញទេបញ្ហាគឺរបស់ខ្ញុំហ្នឹងហើយគាត់ចេញចូលត្រឡប់ចូលប្រមាណដងក៏អត់ទេមិនមែនបញ្ហារបស់គាត់ទេបញ្ហាឥឡូវនេះគឺរបស់ខ្ញុំវាអត់ចេញសញ្ញាឲ្យខលគ្រប់គ្នាតាមធម្មតាបើសិនជាមានបញ្ហាជាមួយតែគាត់មានន័យថាវាមានឃើញតែគាត់ទេអាចដូចជាផៅថៅភីមដូចជាហៀគុណខ្មែរនេះវាអាចចេញសញ្ញាឲ្យខលបានប៉ុន្តែបើសិនជាអត់ទេគ្រប់គ្នាមានន័យថាទោះជាគាត់ចាក់ចេញប្រមាណដងក៏ដោយបាទថេកឲ្យគាត់អត់ទេក៏ជាមកម៉ែអត់មានមកពីអីទេអានេះគឺមកពីអ៊ីនធឺណិតឬក៏យ៉ាងណាយើងចាំមើលតបន្តទៀតប៉ុន្តែឥឡូវដើម្បីកុំឲ្យខាតពេលប្រិយមិត្តកំពុងតែទស្សនាទៅនេះហើយអ្នកមីងកំពុងតែទស្សនានៅទីនេះផងយើងបន្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនតារាបាទស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបាទបាទគឹមណាងណារាឃីវកុំនៅដដែលដដែលអីលោកគ្រូក៏បាទកុំឲ្យខាត់ពេលបាទដោយសារប្រិយមិត្តយើងអត់មានឃើញសំណួរមកពីបាទអញ្ចឹងយើងត្រូវបន្តទៅមុខទៀតប្រិយមិត្តឥឡូវយើងបន្តពាក់ព័ន្ធជាមួយនឹងវត្តមានលោកប្រធានសំរងស៊ីបន្តិចណាដែលនឹងធ្វើមាតុភូមិនិវត្តហើយពាក់ព័ន្ធទៅនឹងពាក្យថាចរចាសូមបញ្ជាក់ប្រិយមិត្តគណៈបកសង្គ្រោះជាតិគ្មានទិសដៅទៅសុំគណៈបកប្រជាជនចរចាទេអានេះបញ្ជាក់តនេះច្បាស់គណៈបកសង្គ្រោះជាតិអត់មានទិសដៅទៅសុំគណៈបកប្រជាជនចរចាទេមិនសុំចរចាដើម្បីចែកអំណាចទេប៉ុន្តែគណៈបកសង្គ្រោះជាតិប្រកាន់ជំហរជជែកណាប្រិយមិត្តស្ដាប់ទៅអាចផ្ទុយគ្នាប្រកាន់ជំហរជជែកនិងទៅសុំចរចាគឺខុសគ្នាណាប្រិយមិត្តទៅសុំចរចាមានន័យថាទៅសុំគេចរចាដើម្បីចែកប្រយោជន៍មកខ្លួនប៉ុន្តែអត់ទេការជជែកនេះគឺជាជំរើសដែលគណៈបកសង្គ្រោះជាតិប្រយុទ្ធដោយមិនប្រើអាវុធប៉ុន្តែប្រើយន្តការអន្តរជាតិយន្តការជជែកគណៈបកសង្គ្រោះជាតិប្រកាន់គោលជំហរយ៉ាងដាច់ខាត
អត់មានការកែប្រែទេមានតែកម្មសិក្ខាទេដែលអាចដឹកនាំការចរចាបានណានឹងបច្ចៈតនេះអញ្ចឹងដើម្បីមានការចរចាវាមានតើតែមានការដោះលែងកម្មសិក្ខាហើយគណៈបកសង្គ្រោះជាតិដែលធ្វើមាតុភូមិនិវត្តចូលនៅក្នុងខែ9នេះគឺចូលទៅធ្វើការទាំងអស់គ្នាបើអ្នកឯងចាប់បាទទាំងអស់ហ្នឹងទៅចាប់ទាំងប្រមាណនេះរចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិទាំងអស់ហ្នឹងទៅហើយប្រជាជនកម្ពុជាក្រោកឈរឲ្យចាប់ដែរទៅអានឹងសូមបញ្ជាក់ប៉ុន្តែនិយាយទៅនេះវាដូចជាប្រច្រាស់ជាមួយហ៊ុនសែនប្រច្រាស់ហ្មងហ៊ុនសែនគាត់ច្បាស់ជានិយាយហើយគាត់ថាមិនចរចាដោយកាត់មិនចរចាដោយកាត់ហើយទៅជាអីទៅអានឹងយើងថាចុះយើងមិនទៅសុំពីណាប៉ុន្តែបើចង់តែឯងចង់មានមកស្រ័យមកនិយាយជាមួយសង្គ្រោះជាតិអត់ខ្វាត់ទេអានឹងបញ្ជាក់ច្បាស់ចេះបើមកនិយាយជាមួយសង្គ្រោះជាតិដើម្បីស្ដារប្រទេសជាតិកុំឲ្យធ្លាក់ចូលទៅក្នុងវិបត្តិអានឹងសង្គ្រោះជាតិគឺត្រូវតែយកវិធីហ្នឹងហើយប៉ុន្តែបើអ្នកឯងប្រកាន់នៅជំហរនេះរុញកម្ពុជាឲ្យធ្លាក់ចូលទៅទណ្ឌកម្មអ្នកឯងទទួលខុសត្រូវហើយរឿងគណៈបកសង្គ្រោះជាតិទៅសុំដើម្បីដោះណាដើម្បីទៅធ្វើនយោបាយក្រោមឆ័ត្រប្រជាធិបតេយ្យលបោយនឹងបិចុកកំដរប្រជាធិបតេយ្យខ្លាំងៗរបស់ហ៊ុនសែននឹងអត់មានទេចុះយ៉ាងម៉េចទៅអញ្ចឹងម៉េចបានថាអញ្ចឹងខ្ញុំនិយាយម្ដងហើយម្ដងទៀតថាដំណើរវាអត់មានអីរហូតទេវាអត់មានអ្វីរហូតទេហ៊ុនសែនក៏វិវត្តទៅមុខសង្គ្រោះជាតិក៏វិវត្តទៅមុខប៉ុន្តែខុសគ្នាណាប្រិយមិត្តហ៊ុនសែនវិវត្តទៅមុខទៅរកភាពទុនជ្រាយស្អុយរលួយស្លាប់សង្គ្រោះជាតិវិវត្តទៅមុខទៅរកភាពរុងរឿងអានឹងគឺវាអញ្ចឹងហើយបងប្អូនមិនបាច់ជឿខ្ញុំទេប្រើភ្នែកខ្លួនឯងមើលដល់ផ្ទាល់ប្រើភ្នែកខ្លួនឯងផ្ទាល់ពីមួយថ្ងៃទៅមួយថ្ងៃណាគណៈបកប្រជាជនដែលដឹកនាំហ៊ុនសែនណាកាន់តែស្អុយរលួយទៅស្អុយរលួយទៅជាពិសេសអយុត្តិធម៌សង្គមគ្រាន់តែសម្លាប់មនុស្សឡើងសាក់ណាគណៈបកប្រជាជនខ្លួនឯងក៏គេមិនឯកភាពផងដែលខ្ញុំនិយាយថាក្នុងមួយថ្ងៃបើគណៈបើមានអ្នកគ្រប់អាយុ100,000អ្នកណា80,000អ្នកស្អប់គណៈបកប្រជាជនដឹកនាំដោយហ៊ុនសែន20,000អ្នកស្រឡាញ់មិនមែនថាអត់សោះទេអញ្ចឹងអាចំណុចនេះណាយើងនៅរក្សាដើរទៅមុខដូចគ្នាហ៊ុនសែនដើរទៅមុខគូធ្លាក់ជ្រោះហើយស្អុយរលួយសង្គ្រោះជាតិណាកាន់តែរីកហេតុអីពីព្រោះសង្គ្រោះជាតិទើបតែចាប់ផ្ដើមបើនិយាយអំពីចលនាប្រជាធិបតេយ្យបើនិយាយអំពីចលនាយុវជនណាកម្លាំងសង្គ្រោះជាតិគឺទើបតែមានអាយុគេហៅអាចនិយាយថា16ឆ្នាំនេះហើយបើនិយាយអំពីហ៊ុនសែនណាបើនិយាយពីមនុស្សមានអាយុ90ឆ្នាំហើយបើហ៊ុនសែនខ្លាំងទៅ10ឆ្នាំទៀតសង្គ្រោះជាតិ10ឆ្នាំទៀតកាន់តែខ្លាំងប៉ុន្តែយ៉ាងម៉េចកុំលេងល្បែងណាបងដាវីដាឃីនឹងកងខ្សែទិញត្បូងកុំលេងល្បែងនយោបាយបំបែកបំបាក់កុំលេងល្បែងនយោបាយធ្វើជាគ្រឿងខ្លែងប្រជាធិបតេយ្យហ៊ុនសែនបើលេងនយោបាយធ្វើជាគ្រឿងខ្លែងប្រជាធិបតេយ្យហ៊ុនសែនណាស្រីនាងមានន័យថាមិនយូរមិនបាច់ចាំដល់នេះគឺងាប់មុនហ៊ុនសែនវាប្រៀបបីដូចអញ្ចេះវិញវាប្រៀបបីដូចអញ្ចេះវិញណាដែលខ្ញុំឧទាហរណ៍ថាបើសិនជាធ្វើដំណើរទៅមុខដូចគ្នាអត់មានអ្វីអមតៈទេបើប្រៀបធៀបសង្គ្រោះជាតិទៅមុខឥឡូវនេះទៀបដូចជាយុវជនអាយុ16ឆ្នាំ
ទៅមុខ10ឆ្នាំទៀតកាន់តែខ្លាំង20ឆ្នាំទៀតកាន់តែខ្លាំងកាន់តែរីកធំទៅហ៊ុនសែនប្រៀបដូចមនុស្ស90ឆ្នាំ10ឆ្នាំយុនិយាយថាមួយឆ្នាំទៀត90ឆ្នាំហើយប៉ុន្តែខ្ញុំថាយូរបំផុត10ឆ្នាំទៀតហ៊ុនសែននឹងស្អុយរលួយនៅក្នុងដីណែអានេះបើយើងនិយាយពីចលនាប៉ុន្តែបើសិនជាគណៈបកសង្គ្រោះជាតិណាលេងលបែងនយោបាយជ្រកក្រោមប្រជាធិបតេយ្យខ្លែងខ្លាយទៅចុះចូលចុះចាញ់តាមផ្លូវគូសរបស់ហ៊ុនសែនបើបែកបាក់តាមក្រមត្រឹមត្រូវណាកម្មសិក្ខាសមរង្ស៊ី2ខំគ្នាកម្មសិក្ខាណាសមរង្ស៊ីណាបែកបាក់អានឹងណាគឺមនុស្ស16ឆ្នាំនឹងកើតមហារាជនៅសល់តែមួយខែទៀតងាប់ហ៊ុនសែនអាយុ90ឆ្នាំហ្នឹងណាគឺ100ឆ្នាំណា10ឆ្នាំអញ្ចឹងបើសិនជាយើងនាំឲ្យខ្លួនយើងកើតជំងឺមហារាជគឺក្មេងនេះវាស្លាប់មុនហើយអានឹងខ្ញុំឧទាហរណ៍ចឹងអញ្ចឹងការរក្សាសុខភាពគណៈបកហ្នឹងគឺសំខាន់ណាស់រក្សាសុខភាពគណៈបកហ្នឹងហើយដែលយើងនិយាយថាបើហ៊ុនសែនណាថាខំស្មៅយើងថាឲ្យខំទៅបើហ៊ុនសែនប្រកាសឬជំរឿថាមិនអោនក្បាលមិនជជែកមិនចរចាយើងថាអឺទៅទៅអត់មានថាអីហើយយើងអត់មានទៅសុំបងយើងមានតែជំរឿពីរគត់បងប្អូនព្រោះកូនសោនៅលើហ៊ុនសែនបើហ៊ុនសែនចង់ដោះប្រទេសចេញអំពីទណ្ឌកម្មហ៊ុនសែនចាក់សោជជែកបើហ៊ុនសែនចង់ស្លាប់ប្រទេសណាបិទសោដុតផ្ទះខ្លួនឯងដុតកម្ពុជានឹងទៅជំរឿទី1គឺបើហ៊ុនសែនចង់ចាក់សោជជែកគណៈបកសង្គ្រោះជាតិអត់មានទៅប្រកែកអីទេប៉ុន្តែបើរឿងថាទៅអំបរអ្នកឯងដើម្បីទៅសុំចរចាទៅដោះកឹមសុខាទៅបង្កើតគណៈបកថ្មីទៅចរចាជាមួយសែនណាអានឹងអត់ទេណាខ្ញុំហ៊ានថាអញ្ចឹងខ្ញុំយល់ឃើញថាអញ្ចឹងណាជំរឿទី2បើហ៊ុនសែនបន្តបិទទ្វារណាអូកម្ពុជាដោយមិនខ្វល់អំពីសម្ពាធអន្តរជាតិអានឹងគណៈបកសង្គ្រោះជាតិប្រយុទ្ធអញ្ចឹងមានតែពីរគត់ប្រយុទ្ធនិងជជែកអាវាអាស្រ័យទៅលើហ៊ុនសែនព្រោះឥឡូវនេះវានៅលើហ៊ុនសែនឯងកូនសោបើចង់ប្រយុទ្ធយើងប្រយុទ្ធប៉ុន្តែការប្រយុទ្ធរបស់យើងនេះដូចបច្ចុប្បន្នយើងរក្សាជំហររក្សាសុខភាពឲ្យបានល្អរបស់គណៈបកហើយដើរទៅជាមួយហ៊ុនសែនទៅដើរទៅនេះតើចាំមើលចំណុចនេះដែលបងប្អូនយើងត្រូវតែមានស្មារតីរឹងមាំថាមិនយឺតពេលទេហើយត្រូវមានជំនឿថាមិនយូរទេអត់មានអ្វីជារៀងរហូតទេអត់មានអ្វីដែលគ្មានទីបញ្ចប់ទេឲ្យតែយើងស្ថិតនៅក្នុងភាពនឹងនោរបស់ផ្ដាច់ការណាប្រិយមិត្តយើងដាំដើមស្វាយមួយដើមទ្រាំតែបានផ្លែធម្មជាតិវារយៈពេលច្រើនឆ្នាំណាការផ្លាស់ប្ដូររបស់ផ្ដាច់ការវាលំបាកជាងឡើងភ្នំណាឡើងភ្នំព្រះសម័យទៅទៀតវាលំបាកជាងឡើងចុះភ្នំអរ៉ាល់1000ដងឯណោះអញ្ចឹងវាត្រូវការការអំណត់អត់ធ្មត់តស៊ូខ្ពស់បាទនីហាន the best for solution political crisis is បាទហ្នឹងគឺជជែកតែបើហ៊ុនសែនមិនជជែកយកមានទៅសុំឯណាបាទគូឈីមួម៉ែមតលតែត្រោពង CPP បាទអាហ្នឹងវាតតែអញ្ចឹងណាប្រទេសកម្ពុជាវារស់បានសម្រាប់តែអ្នកគណៈបកប្រជាជនអ្នកត្រពងនិងអ្នកបិទមាត់ឲ្យគេជន់អាអ្នកបិទមាត់ឲ្យគេជន់រស់បានមានចម្លែកចំនួនប៉ុលពតក៏វាចប់ដែរមនុស្សដែលអាចរស់នៅចំនួនប៉ុលពតបានណាភាកច្រើនដោយសារតែសុខចិត្តឲ្យប៉ុលពតជន់ទៅ
វាយជួងភញវាយជួងចូលវាយជួងហូបបបឲ្យធ្វើអីធ្វើនឹងមែនទេអានឹងវាអាស្រ័យទៅលើអាស្រ័យទៅលើរឿងហ្នឹងទេអញ្ចឹងប្រិយមិត្តណាយើងបើសិនជាកម្ពុជាវាជាប្រទេសមានស្ថិរភាពសន្តិសុខសម្រាប់ទូទៅមានន័យថាវាមិនមែនមានតែគណៈបកប្រជាជនអ្នកត្រពងនិងអ្នកបិទមាត់ខ្លបខ្លាចទេដែលអាចរស់បានគឺរស់បានសម្រាប់ទាំងអស់គ្នាឥឡូវយើងមើលកម្ពុជាមើលវាយោងតាមរបាយការណ៍អង្គការសហប្រជាជាតិឆ្នាំ2018 1000នាក់ណាមីខ្ញុំបានឃើញហើយបាទប៉ុន្តែមិនដឹងជាណាមីស្ដាប់ខ្ញុំឮដែរអត់បាទមិនដឹងជាណាមីខាងនោះមើលឃើញដែរអត់ទេបាទខ្ញុំថានៃខលបានទេអញ្ចឹងយើងបន្តការផ្សាយផ្ទាល់នេះជាធម្មតាពីព្រោះប្រហែលជា Facebook ខ្ញុំអត់អាប់ដេតមិនមែនសម្រាប់តែណាមីទេគឺសម្រាប់ទូទៅទាំងអស់បាទទូទៅទាំងអស់គឺមើលទៅវាអត់មានឲ្យចេញសញ្ញាខលហើយបើសិនជាខ្ញុំនៅតែនិយាយដដែលអឡៃតែចាំមើលអានឹងគឺវាខាតពេលអញ្ចឹងគឺយើងបន្តដំណើរទៅដោយគ្មានការសន្ទនាឥឡូវនេះគឺបាទសុំទោសប្រិយមិត្តផងដែរដែលខ្ញុំបានផ្សព្វផ្សាយទុកជាមុនហើយណាមីងយើងអាចលើកទៅសប្តាហ៍ក្រោយឬក៏នៅថ្ងៃបាទចុងសប្តាហ៍ក្រោយហ្នឹងយើងក៏មិនទាន់ហុកពេលដែរដំណើរការនៅដដែលទីពីព្រោះឥឡូវនេះគឺយើងមិនអាចខលបានហើយខ្ញុំត្រូវតែបន្តអត់អាចនៅឈប់អញ្ចឹងបើនៅឈប់អញ្ចឹងគឺយើងអត់សាច់ការអញ្ចឹងយើងបន្តទៅទៀតចុះបាទសុំទោសប្រិយមិត្តទាំងអស់គ្នាបាទតម្រូវការក្នុងបេះដូងបាទអាសែមស្ដាប់ហាបាគាត់គិតឲ្យអាលាក់មកពីគ្រូហែងវាឆ្កែបានតែព្រុះមុខដូចចៅចំនេះចៅមុខម៉េចចេះបាទចៅមុខយ៉ាងម៉េចណែនេះចៅខ្លះស្រីតើដូចជាចៅកាប់មនុស្សដាក់ចូលទៅក្នុងធុងតកកលឹងមុនហ្នឹងអានឹងមិនមែនមុខដូចខ្ញុំទេណាណងហើយបើសិនជាចៅមុខដូចខ្ញុំហ្នឹងសំណាងហើយមិនចឹងវាប្លន់គេបានច្រើនណាហេតុនេះមិនថាចឹងហើយចំមុខសូនមុខដូចសូនតារាមានពីណាគេជឿតាចៅនៅស្រុកខ្មែរទៅអាហ្នឹងសូនតារាទៅប្លន់គេមកកោកក្តីហើយវាអត់មានបញ្ហាអីទេបាទគ្រាន់តែមុខដូចចៅវាមិនមែនជារឿងធ្ងន់ធ្ងរទេតែសំខាន់កុំឲ្យតាចៅណែនេះបើគ្រាន់តែមុខដូចទូកុនវាមិនអីអស់ចារទេនៅស្រុកខ្មែរយើងវាមានអ្នកមុខដូចព្រៀបសវត្តច្រើនដែរប៉ុន្តែវាសំខាន់វាអត់ជ្រៀងដូចព្រៀបសវត្តនៅមានខ្មែរមានអ្នកមុខដូចឈិនឡុងទៀតមានមុខដូចឈិនឡុងថៃគេយកទៅថតកុនជាមួយនឹងរឿងកែងឆេះជង្គង់ហោះហ្នឹងឈិនឡុងខ្មែរទេបងប្អូនមិនមែនឈិនឡុងមែនតែនទេកែងឆេះជង្គង់ហោះហ្នឹងណាបាទអញ្ចឹងប្រិយមិត្តយើងបន្តទៀតលីហុកឆាយសុស្ដីភឹមបាទបាទអថៅភឹមសុកឆេងបាទចៅតែបាទអត់សំខាន់ទេខ្ញុំនិយាយលេងទេបាទហ្នឹងគឺនេះអត់សំខាន់ទេផានីលឹមមុខលោកគ្រូស្អាតណាផានីលឹមគាត់ល្អឃើញទេណាហ្នឹងគាត់ថាមុខលោកគ្រូស្អាតណាបាទហើយសង្ហាទៀតគ្រាន់តែសក់វែងដូចចៅបាទចៅលើតែងោលហ្នឹងចៅមានតែពាក់សក់អីគូឈីមកម៉ែមមែនទេសក់វែងអាហ្នឹងគឺដូចតារាភាពយន្តទេមែនទេបើតែសក់តែងោលបានចៅយើងឃើញឥឡូវចៅឥឡូវវាកោតែងោលច្រើនណាអ្ហ្មេចបានចឹងវិវុវិសុលពាក់មុខព្រោះបច្ចុប្បន្នគេមានអាមុខស្អីពាក់ហ្នឹងបន្ទុកសក់ដូចសោមរាចេះហ្នឹងពាក់មុខទៅជួនកាលហែកស្រោមមុខនឹងទៀតសក់វាធំហ៎អឹមនគរឯករាជបាទអឺចេកគីវងមុខហ៊ុនសែនទើបមុខចៅពិតប្រកបបាទនិយាយចឹងត្រូវយើងមិនបាច់ទៅវាស់ស្អីច្រើននេះព្រះជាមិត្ត
យើងមើលតើសន្តរាមានទ្រព្យសម្បត្តិអីតើហ៊ុនសែនមានទ្រព្យសម្បត្តិអីសន្តរារកស៊ីប៉ុណ្ណឹងដែរនេះធ្វើគ្រូថាមានទ្រព្យសម្បត្តិហ៊ុនសែនថាប្រាក់ខែច្រើនជាងសន្តរាចុះប៉ុន្តែគាត់មានលុយឯណារាប់ពាន់លានដុល្លារនេះមានលុយឯណារាប់ពាន់លានដុល្លារអាហ្នឹងវាកើតមកពីការលួចឆក់ប្លន់ទ្រព្យសម្បត្តិជាតិលុយជាតិហើយបើសិនជាគាត់លក់ទ្រព្យលក់ឆក់ប្លន់លុយជាតិទ្រព្យសម្បត្តិជាតិហើយទៅហៅគាត់ថាជាអ្នកជួយមិនកើតហៅថាចៅណ៎ណែអញ្ចឹងបានជាយើងត្រូវឲ្យមានគណៈបកសង្គ្រោះជាតិគឺសង្គ្រោះចេញពីកណ្ដាប់ដៃចៅដែលលក់ប្លន់ជាតិហើយការលក់ប្លន់ជាតិមិនចាំបាច់បងប្អូនត្រូវទៅអានគម្ពីរណាបានឃើញបងប្អូនមើលតែគេលុបបឹងទៅអាហ្នឹងមើលតែគេលុបសមុទ្រទៅមើលតែព្រៃឈើទៅមើលបើពិបាកអីណាមែនទេទៅទលេបាសាក់ទៅទលេបាសាក់កោះពេជ្រណាមើលតែគេលុបទលេហ្នឹងទៅបានហ្នឹងណាអាហ្នឹងគឺបញ្ជាក់ថាស្មានតែបងប្អូនធម្មតាកប៉ិចកប៉ុកមិនបាច់ចាំទៅដល់កប៉ិចកប៉ុកស្មានតែរដ្ឋមន្ត្រីហ្នឹងហ៊ានវាតតែហ៊ុនសែនណាលើលោកនេះអ្នកណាចង់ក្រពលករឆ្លងដែនសុខសบายធម្មតាមុខលោកគ្រូខ្មែរ 100% បាទអំរងអ៊ុនខ្ញុំចាំស្ដាប់លោកគ្រូកុំខ្សែទិញត្បូងសំដីលោកគ្រូជាសវត្ថិភាពដល់មនុស្សជាតិបាទខ្ញុំប្រកាន់នៅចំហហ ংস ាអត់មានការកាប់សម្លាប់មែនទេដាក់គុកខ្នោះច្រវាក់អីទេចំពោះខ្ញុំគឺរក្សាគោលចំហឲ្យបានជាដាច់ខាតនៅធរអហង្សាដែលគ្រាន់តែខ្ញុំថាវាអត់ប្រើពាក្យថាបទថ្មីប៉ុន្តែអ្វីដែលយើងធ្វើបច្ចុប្បន្ននេះណាវណ្ណរីគឺអហង្សាហើយនៅប្រទេសកម្ពុជាគណៈបក្សសង្គ្រោះជាតិមានទៅកែនតបទៅច្បាស់ឯណាអ្នកលក់ជាតិមុខដូចចៅបាទចៅវាអត់មានមុខទេមុខចៅវាមុខដូចមនុស្សហ្នឹងចៅគេសម្គាល់បានត្រង់តែវាលួចហើយនឹងប្លន់វាគេអត់សម្គាល់ត្រង់មុខទេនេះនេះបើសិនជាចៅអាចសម្គាល់បានត្រង់មុខប៉ូលីសចាំបាច់នៅទៅស្រាវជ្រាវអីមិនបាច់ចាំបាច់ឲ្យចៅប្លន់បានតែចាំបាច់ចៅលួចបានបងប្អូនបើយើងនិយាយបែបលោកសេចក្ដីលេងសើចទៅចុះមនុស្សយើងនេះនេះបើចៅវាមានមុខហ៎បងប្អូនមើលធម្មជាតិគេហៅមុខសេះគឺសេះយើងឃើញស្គាល់មុខគោគឺគោយើងឃើញស្គាល់មុខឆ្កែគឺឆ្កែយើងឃើញស្គាល់អញ្ចឹងមនុស្សពេលដែលឆ្កែឆ្លងផ្លូវមនុស្សមែនទេជាច្រើនណាអត់ច្រឡំថាវាជាមាន់ទេតែជាឆ្កែដូចស្អីដូចស្អីនឹងវាមុខឆ្កែចៅវាអត់មានមុខមូលហេតុអីបានជាមនុស្សវាអត់ស្គាល់ចៅវាបាក់ចាប់ដូចស្អីចៅវាអត់មានមុខបើចៅមានសញ្ញាសម្គាល់មានប្របាកបងប្អូនបងប្អូនក៏ស្រួលកិច្ចដែរគ្រាន់តែនឹងជីកកាត់មុខផ្ទះបងប្អូនបងប្អូននឹងថាអូចៅជីកកាត់មុខផ្ទះហើយចាក់លបងទ្វារឬក៏ណែយកបថៅគប់វាបណ្ដោយទៅមូលហេតុដែលយើងអាចៅវាលួចបានចៅវាប្លន់បានដោយសារតែចៅវាអត់មុខវាអត់មានអត្តសញ្ញាណដូចខ្លាយើងមើលដឹងចចកយើងដឹងមន់យើងដឹងឆ្កែយើងដឹងសេះយើងដឹងគោយើងដឹងមែនទេគូជីមកម៉ែប៉ុន្តែចៅយើងវាអត់មានមុខដល់អ្នកទាំងហ្នឹងថាមុខដូចចៅអានោះមនុស្សគួតនេះបើចៅមានមុខហ្នឹងគេមិនបាច់ចាំស្រាវជ្រាវស្អីឃើញចាប់ឃើញចាប់បាត់ហើយហើយបើចៅមានមុខវាអត់រស់នៅជាមួយយើងបានទេវាត្រូវរស់ដោយដាច់ដោយឡែកពីយើងមិនអញ្ចឹងគេចំណាំបានណាដូចគោយើងចំណាំគោប៉ុន្មានមូលហេតុដែលចៅវាមិននៅពីពេញពិភពលោកមិនមែនសុខខ្មែរដោយសារតែវាអត់មុខអាហ្នឹងណាបាទសច្ចៈបុណ្យនិងឆាយពៅបាទមិនជាការប៉ិតវាយូនឹងវិញជាតិខាន់សុវណ្ណបាទសុកច័ន្ទគេអសរថៃគេសុំប៉ុណ្្នឹងធ្វើមិនបានទេលោកគ្រូដំចាត់ទៅមុខបាយ it's cover ប
្រៃវែងបាទអាលីណាលោកឃូបាទអ្នកមីងខ្ញុំឃើញគាត់នៅតែហាយរដាលគឺខលបានទេបាទសុំទោសមិនដឹងជីគាត់ជួនកាលអាចមកពីអ៊ីនធឺណិតគាត់ក៏ថាបានអ៊ីនធឺណិតខ្ញុំដឹងថាខលបានគ្រប់គ្នាហើយជួនកាលមកពីអ៊ីនធឺណិតគាត់នេះគាត់ស្ដាប់ឮខ្ញុំនិយាយដែរខ្ញុំថាខលបានទេបាទអ្នកមីងអាច share វីដេអូនេះឬក៏អាច comment នៅជួបជាមួយប្រិយមិត្តយើងបញ្ចេញមតិក្នុងនោះខ្ញុំអានវិញបាទអ្នកមីងអាច comment សរសេរនៅក្នុងនេះទៅខ្ញុំអាន comment យើងជូនប្រិយមិត្តខ្ញុំអត់បកស្រាយទេបាទ comment របស់អ្នកមីងគឺខ្ញុំអានតែម្ដងអានទាំងស្រុងតែម្ដងដើម្បីឲ្យប្រិយមិត្តយើងដឹងអំពីទស្សនៈប៉ុន្តែបើនិយាយពី call គឺ call មិនបានទេបាទអានឹងបញ្ជាក់ថាអញ្ចឹងឡុងសុខេង complaint ជាងអត់ទេបាទតែមីងគេបានលុយសូនតារាអស់លុយអ៊ីនធឺណិតហ្នឹងហើយបែកញើសទៅទៀតអត់មានអីទេបាទអត់មានប្រាក់ខែទេសន្តរានោះបាទគឺនៃបំរើប្រជាជនដោយអត់មានលុបបង់លុបសមុទ្រកាត់ព្រៃឈើអីទេគាត់ប៉ុណ្ណឹងគេហៅថាចោលទេបងប្អូនណាចោះតម្រាំតែកាត់ឈើលុបសមុទ្រតើខ្ញុំវាទោសប៉ុណ្ណាទៅព្រៃនគរចោលអត់មុខប៉ុន្តែបាទចិត្តចោលគឺនៅលើចិត្តហ្នឹងឯងសុខសាហារាសកសាហារាបាទសំបីតែខោលីអូក៏មិនទុកបាទបាទអ្នកមីងគាត់បានលឺហើយគាត់ share ប៉ុន្តែអ្នកមីងអាចអ្នកមីងជួយ comment នៅលើនេះហើយខ្ញុំអាចអាន comment របស់អ្នកមីងបាទគៀងហើយមើលលែងកើតខ្ញុំថាវាអញ្ចឹងបាទថ្ងៃនេះប្រិយមិត្តយើងថាគៀងប្រិយមិត្តនៅមើលឃើញទេ free talk show ឥឡូវនេះយើងបន្តទៀតណាអានេះយើងឈានចូលទៅដល់បញ្ហាផ្សេងផ្សេងដោយសារប្រិយមិត្តតាមថាទៅថ្ងៃនេះខ្ញុំមានប្រធានបទមួយទៀតបាទប៉ុន្តែអានេះយើងលើកយកទុកនៅសប្តាហ៍ក្រោយទៅចុះប៉ុន្តែដោយសារអីបានជាយើងចប់លឿននេះទើបតែបាន30នាទីអបាញ់មិញនេះទើបតែបាន35នាទីយើងបញ្ចប់ដោយសារតែយើងមានវគ្គសន្ទនាជាមួយនឹងអ្នកមីងមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិដែលគាត់នឹងនិយាយអំពីនៃគោលជំហរនៃការវិលត្រឡប់ទៅវិញរបស់លោកប្រធានសមរងស៊ីប៉ុន្តែចៃដន្យអ៊ីនធឺណិតវាប្រើអត់កើតមែននេះបច្ចេកទេសខលមិនបានគឺនាំមកយើងសល់ម៉ោងច្រើនតាមធម្មតាសូនតារានិយាយនឹងគឺចប់ទៅចង់អស់អវៈសំនួរចម្លើយនឹងតែម្ដងប៉ុន្តែខ្ញុំសារជាថ្មីម្ដងទៀតថាសូមមេត្តាខន្តីភ័យទោសចំពោះប្រិយមិត្តដែលខ្ញុំខកខានមិនបានជជែកសន្ទនាជាមួយនឹងអ្នកមីងមូសុខួរដោយសារប្រព័ន្ធបច្ចេកទេសនាងសុគន្ធលោកគ្រូជួយសំពងក្បាលឯកឧត្តមហ្មងខ្ញុំថាមិញហើយទៅចូលក្រោយគេនាងសុគន្ធណាប្រធានបទគឺពាក់ព័ន្ធជាមួយនឹងនេះទាញតពុកដាក់ក្បាលក្រុមត្រឹមត្រូវណាហើយនឹងតាសមោមបាញ់មិញនឹងហើយ perfectly clear បាទស្រីនាងឃើញធម្មតាបាទអ៊ំឃើញបាទអង្គរបុរីឃើញសម្បូឃើញធម្មតាទៀតអីទេបាទអញ្ចឹងយើងបន្តដំណើរទៅមុខទៀតចុះសុថាសពូនខ្ញុំតាមដានស្ដាប់លោកបងរាល់ថ្ងៃបាទអរគុណច្រើនដែលបានជូនពរសុខភាពល្អដូចគ្នាបាទភ្នំបាទឈ្មោះគាត់ពេលលោកគ្រូមកស្រុកខ្មែរខ្ញុំបាទជួបគ្នាឆាប់ៗកងសែទិញដបងលោកលះបងច្រើនណាស់បាទជម្រាបសួរដំរងអ៊ុនបាទមុំកូនខ្មែរបាទអ្នកនយោបាយខ្មែរនៅតែឆ្លោះគ្នាអាណត្តិក្រោយកម្ពុជានឹងคลายទៅអត់ត្រូវជាត្រូវកូនខ្មែរបាទគាត់មិនមែនទៅថាឲ្យខ្ញុំទេតែខ្ញុំជំទាស់គំនិតគាត់កន្លែងហ្នឹងគាត់ថាបើអ្នកនយោបាយខ្មែរនៅតែឆ្លោះគ្នាតែខ្ញុំមិនតែចង់ឆ្លោះស្អីណាកំសខាសំរងស៊ីមូសុខួរអេងឆៃអៀងមែនទេពលហមឯងគាត់មានតែចង់ឆ្លោះជាមួយហ៊ុនសែននេះណាគេចង់បោះឆ្នោតតើ
ហ៊ុនសែននេះតើដែលទៅឆ្លោះគេនោះហ៊ុនសែនតើដែលទៅបិទច្រកគេនោះហ៊ុនសែននេះតើដែលទៅចាប់គេដាក់គុកនោះកុំនិយាយពាក្យអានឹងចំទាស់កុំនិយាយពាក្យថាអ្នកនយោបាយខ្មែរអត់មានខ្មែរខ្ញុំទេសុំទោសអត់មានខ្មែរសង្គ្រោះជាតិទេណាខ្ញុំមានប្រិយមិត្តមិនបាច់ចាំទៅដល់កូនខ្មែរទេមែនទេសំបីតែគណៈបកសំបីតែអ្នកវិភាគមួយចំនួនបណ្ឌិតខ្លះណាគាត់ប្រើពាក្យថាចេះអ្នកនយោបាយខ្មែរយើងឯណាមិនចេះនិយាយគ្នាប្រទេសជាតិនឹងរលាយហើយគួតត្រូវថាហ៊ុនសែនមិនចេះនិយាយគ្នាព្រោះមានរោគឯនៅហ៊ុនសែននេះនោះតើមិនមែននៅខ្ញុំឯណាអញ្ចឹងប្រិយមិត្តណាចាប់ពីថ្ងៃនេះតទៅញែកឲ្យច្បាស់កុំឲ្យវាច្រឡំអ្វីដែលខ្ញុំព្យាយាមនិយាយបច្ចុប្បន្ននេះនិយាយកុំឲ្យវាច្រឡំនឹងតាហើយបងប្អូននៅតែច្រឡំចឹងទៀតអានឹងគឺវាខុសហើយពាក្យដែលថាអ្នកនយោបាយខ្មែរហេតុអីបានជាមិនចេះនិយាយគ្នាពីណាមិនចេះនិយាយគ្នាអ្នកនយោបាយខ្មែរហេតុអីបានចេះតែឆ្លោះគ្នាពីណាតែឆ្លោះគ្នាអ្នកនយោបាយខ្មែរហេតុអីបានចេះតែលៀបពណ៌គ្នាពីណាលៀបពណ៌ពីណាមែនទេហើយប្រងយ៉ាងម៉េចអូហើយប្រងតទៅឲ្យយើងទៅចោះចូលជាមួយហ៊ុនសែនណាប្រងទៅឲ្យយើងទៅអោនក្បាលជាមួយហ៊ុនសែនប្រងទៅឲ្យយើងធ្វើដូចណាតែប្រំខ្មុំតិចប្រងទៅឲ្យយើងធ្វើដូចយ៉ាងសងកូម៉ាប្រងទៅឲ្យយើងធ្វើដូចខឹមវាសនាប្រងទៅឲ្យយើងធ្វើដូចតាសមោមអានឹងបានហៅថាអត់ជជែកគ្នាអ្វីទៅដែលហៅថាការជជែកគ្នាយើងអត់មានដែរឆ្លោះទេយើងត្រូវការការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ឆ្លោះមិនចាំងអំពីឆន្ទៈរាជបើប្រជាជនណែសម្រាប់ឲ្យទៅណាយើងគ្រប់ឆន្ទៈប្រជាជនតាហ៊ុនសែននេះតាអញ្ចឹងកន្លែងនឹងនិយាយច្បាស់អាពាក្យថាខ្មែរមិនចេះនិយាយគ្នាអាពាក្យថាខ្មែរឆ្លោះគ្នាណាអាពាក្យថាខ្មែរខំគ្នានឹងឈប់និយាយទៅអ្នកនយោបាយខ្មែរនិយាយឲ្យចំដូចប្រជាមិត្ត CPP គាត់ថាម៉េអេហ្អែងម៉េណាអត់បានជួយស្អីជួយតែបំផ្លាញជាតិណាជួយតែនិយាយបំផ្លាញជាតិខ្ញុំថាណានិយាយច្បាស់ណាទឹកដីកម្ពុជាជាទឹកដីសវណ្ណភូមិខ្ញុំស្រឡាញ់លើសជីវិតរបស់ខ្ញុំមានន័យថាជីវិតរបស់ខ្ញុំបើប្រៀបធៀបទៅនឹងទឹកដីបើសិនជាខ្ញុំអាចស្លាប់ដោយសារទឹកដីខ្ញុំស្លាប់បានខ្ញុំស្រឡាញ់កម្ពុជាលើសពីជីវិតរបស់ខ្ញុំប៉ុន្តែខ្ញុំនិយាយអត់មានទៅបំផ្លាញកម្ពុជាខ្ញុំបំផ្លាញអ្នកបំផ្លាញកម្ពុជាហើយបើខ្ញុំនិយាយច្បាស់ទៅណាខ្ញុំនិយាយនេះណាអត់មានទៅប្រមាថអត់មានទៅណាមើលងាយខ្មែរទេខ្ញុំស្រឡាញ់ខ្មែរជាងជីវិតខ្ញុំខ្ញុំមើលងាយហ៊ុនសែនខ្ញុំថាច្បាស់ចេះខ្ញុំនិយាយច្បាស់ច្បាស់កុំទៅបលែបលំច្បុកច្បោកដូចច្បាស់អាចអាពាកណាថ្ងៃហ្នឹងប្រិយមិត្តចាប់ពីថ្ងៃហ្នឹងតទៅអ្នកដែលនិយាយថាខ្មែរអត់ចេះជជែកគ្នាខ្មែរចេះតែឆ្លោះគ្នាអ្នកនយោបាយខ្មែរចេះតែឆ្លោះគ្នានឹងទាញទៅពួកដាក់បរោយទោះជាគ្នាឯងក៏ដោយគ្នាឯងក៏ដោយតាមពិតកូនខ្មែរបាញ់មិនប្រហែលជាគ្នាអ្នកគ្រប់គ្រងសង្គ្រោះជាតិទេប្រហែលទេមកទៅបើតើនេះក៏ត្រូវដែរសូនតារាដាក់អាទាំងអស់មែនទេដើម្បីបំភ្លឺពីព្រោះសូនតារាមានតួនាទីតែ2ទេឃើញទេគឺស្រាច់ខោជន់ផ្ដាច់ការនិងអំពូលភ្លើងអញ្ចឹងច្បាស់យើងបរៀន logic រៀនវិទ្យាសាស្ត្ររៀនស្គាល់គណិតសច្ចធម៌ណាឲ្យច្បាស់ដោយសនរៈបើគេថាហេឯងទៅញុះញង់នឹងប្រមាថបង្អាក់តែខ្មែរប្រទេសខ្មែរលើកដំកើងជាតិសាសគេណាបើខ្ញុំអាត្មានិយមណាខ្ញុំទៅធ្វើខ្ញុំមិនចំណាយពេលមកព្រុសចេះទេខ្ញុំមិនចំណាយពេលមកព្រុសចេះទេ
នៅសុខបរិញ្ញនេះមានរបាយការណ៍ងារធ្វើទាំងប្រាក់កែ 1,000 ជាងងាប់ហើយបងប្អូនខ្ញុំធ្វើទៅតណៅគេយកដែរនេះមែនទេដាក់អត់ខ្វះទេការងារនោះគាត់ថាយើងត្រូវរៀនទុកពេលដើម្បីព្រោះសុខចិត្តអត់ធ្វើការអាហ្នឹងគឺដើម្បីអីដើម្បីខ្មែរអញ្ចឹងមកកណានិយាយថាអេអីនិយាយនឹងប្រមាថខ្មែរមើលងាយខ្មែរគេថាអើខ្ញុំអត់ខ្ញុំប្រមាថហ៊ុនសែនខ្ញុំមើលងាយហ៊ុនសែនខ្លះគេថាមានណែអានែសឹមសខុនថ្ងៃនឹងមិនដឹងជាគាត់ចូលមើលអត់ទេតបជាមួយគាត់តិចចុះសឹមសខុនណាគាត់ម្សិលមិញគាត់ថាណែតារាឯងនិយាយថាខ្លួនកប៉ៃកប៉ុកជាមនុស្សកប៉ៃកប៉ុកប៉ុន្តែនិយាយឡើងគឺប្រមាថណែប្រមាថមើលងាយណាលើកប្រមាថមើលងាយសម្ដេចតេជោនាយករដ្ឋមន្ត្រីខ្ញុំអត់ប្រកែកទេខ្ញុំមើលងាយមែនមិនបានថាចឹងពីព្រោះខ្ញុំអ្នកកាន់ព្រះពុទ្ធសាសនាចិត្តជលសាពុទ្ធសាសនាក្នុងត្រៃបិដកសម្ដែងថាតេះឌៀលបុគ្គលគូតេះឌៀលតេះឌៀលបុគ្គលគូតេះឌៀលឡើងឋានសួគ៌ដូចជាចាប់ដាក់តេះឌៀលបុគ្គលគូលើកដំកើងធ្លាក់នរកដោយកិធៈពីក្រោយលើកដំកើងបុគ្គលគូតេះឌៀលធ្លាក់នរកដោយកិធៈពីក្រោយហ៊ុនសែនជាបុគ្គលគូតេះឌៀលគូមើលងាយកលៃណាដែលបងប្អូនមិនមើលងាយដែលសម្រាប់មនុស្ស28របួស26ឡើងផ្កាយ4តែយើងទៅគ្រប់មនុស្សអញ្ចឹងកលៃណាដែលទៅគ្រប់មនុស្សដែលដំឡើងឋានៈគិតតកមនុស្សគួមើលងាយខ្ញុំអត់ប្រកែកខ្ញុំមើលងាយហ៊ុនសែនខ្ញុំអត់មានមើលងាយជាតិខ្មែរទាំងមូលទេខ្ញុំនិយាយថាអញ្ចឹងណាហើយមួយទៀតនិយាយបែបលេងទៅចុះគាត់ក៏ថាអេសូនតារាថាខ្លួនឯងជាអ្នកស្រែកប៉ៃកប៉ុកមែនទេប៉ុន្តែប្រៀបធៀបខ្លួនឲ្យស្មើជាមួយណាដាក់លើកខ្លួនឲ្យខ្ពស់ជាមួយហ៊ុនខ្ពស់ជាងសម្ដេចតេជោហ៊ុនសែនទៅទៀតខ្ញុំថាត្រូវមិនបានថាអញ្ចឹងអ្នកផ្កាយ4ផ្កាយ5លុតជង្គង់ចំពោះហ៊ុនសែនណាហ៊ុនសែនបញ្ជាចង្អុលផ្កាយ4ផ្កាយ5ចវាយខេត្តរដ្ឋមន្ត្រីលុតជង្គង់ចំពោះហ៊ុនសែនណាប៉ុន្តែហ៊ុនសែនលុតជង្គង់ចំពោះប្រជាជនកសិករថាខ្ញុំមនុស្សកប៉ៃកប៉ុកនឹងដែលហ៊ុនសែនលុតជង្គង់បងប្អូនតើឃើញហ៊ុនសែនទៅលុតជង្គង់ដែលហ៊ុនសែននឹងទៅអោនលំទោនចំពោះអ្នកផ្កាយ2ផ្កាយ3ផ្កាយ4ផ្កាយ5ដែលឃើញហ៊ុនសែននឹងទៅលុតជង្គង់ចំពោះមុខចវាយខេត្តដែលឃើញហ៊ុនសែននឹងទៅលុតជង្គង់ចំពោះមុខរដ្ឋមន្ត្រីហ៊ុនសែនក៏អោនលំទោនអង្គុយហូបបាយជាមួយតែមនុស្សកប៉ៃកប៉ុកនឹងអញ្ចឹងសូនតារាមនុស្សកប៉ៃកប៉ុកតម្លៃខ្លួនស្មើហ៊ុនសែនតើវាត្រូវហើយបើថាខ្ញុំចវាយខេតអានេះខ្ញុំទៅលុតជង្គង់វិញណាខ្ញុំថាខ្ញុំវាតម្លៃស្មើហ៊ុនសែនជាមនុស្សកប៉ៃកប៉ុកដោយសារតែហ៊ុនសែនគាត់ចុះទៅតាមមូលដ្ឋានគាត់លុតជង្គង់គាត់ហូបនំបញ្ចុកអត់ដៃឃើញទេស្មើនឹងហ៊ុនសែនទៅហូបនិយាយស្មើជាមួយនឹងកាយ2កាយ3អាដាមសនីលុតជង្គង់ហ៊ុនសែនអង្គុយអញ្ចឹងប៉ុន្តែហ៊ុនសែនលុតជង្គង់ដាក់ប្រជាជនដាក់មនុស្សកប៉ៃកប៉ុកណាស្មានឃុំបាទសូនតារាមនុស្សកប៉ៃកប៉ុកអញ្ចឹងហ៊ុនសែនត្រូវទៅលុតជង្គង់ជារឿងធម្មតាអាសែមយុទ្ធរីបាទហើយទីថាខ្ញុំនិយាយខុសអាការពិតអាសែមយុទ្ធរីទីថាទេសូនតារានិយាយនឹងដូចជាវាអត់ logic អត់ឃើញស្ដែងនឹងភ្នែកសោះអត់ដល់ម៉េចពួកផ្កាយពួកចវាយខេតពួកអីហ្នឹងណាសុទ្ធតែលុតជង្គង់ចំពោះមុខហ៊ុនសែនស្មានតែហ៊ុនសែនទៅនិយាយលុតជង្គង់ជាមួយប៉ុន្តែហ៊ុនសែនលុតជង្គង់មុខកម្មតអ្នកលក់ដុំបញ្ចុក
ណាហើយនឹងប្រជាជនដកស្ទូងសមរាជាមនុស្សរើសខ្ចងហ៊ុនសែនឃើញត្រូវទៅលុតជង្គង់មិនមែនលុតជង្គង់ថ្វាយបង្គំទេបើទុនខ្លួនបើខ្ញុំអង្គុយគាត់អង្គុយដែរគាត់ដាក់ខ្លួនប៉ុន្តែគាត់អានឹងខ្ញុំនិយាយនឹងវាត្រូវហើយបងប្អូនមិនទៅមើលសកម្មភាពអត់ឃើញសកម្មភាពទេហើយណាវណ្ណរីបើថាអត់ឃើញសកម្មភាពទេអានេះមានន័យថាមិនដែលតាមដានសកម្មភាពនេះគណៈបកសកម្មភាពនឹងមិនដែលតាមដានព័ត៌មានអីទាំងអស់ស៊ីដាឧត្តមបាទប្របីណាស់អមរាំស័យបាទនឹងហើយគាត់ច្រឡំទីយើងបាទអញ្ចឹងបានខ្ញុំបញ្ជាក់ប្រាប់ប្រិយមិត្តនោណាក៏ដោយឲ្យទៅនិយាយថាអ្នកនយោបាយហេតុអីបានចេះតែឆ្លោះគ្នាហ្នឹងវិញណាគេចង់ឆ្លោះហេមិនគេចង់តែបោះឆ្នោតគេចង់តែគោរពលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវបោះឆ្នោតទៅមានណាគេឆ្លោះជាមួយណាហែងគេអត់តែមានតែចង់ឆ្លោះជាមួយណាហែងទេគេចង់តែប្រកួតកំណត់គោលនយោបាយនេះប្រជាធិបតេយ្យហើយឲ្យប្រជាជនជាអ្នកសម្រេចបើប្រជាជនបោះឆ្នោតឲ្យណាណានឹងដឹកនាំប្រទេសទៅជំងឺនៅវិហុនសែនមែននេះវាទៅស្ដោះផ្លុំដុំថ្មទៅវិញមនុស្សឈឺតែម្នាក់អានឹងដូចរឿងនេះបើនិយាយចឹងរឿងកប្លែងរឿងកប្លែងក្រុមពាក់មីនិយាយបន្តិចចុះកប្លែងក្រុមពាក់មីនិយាយគ្រូចជានឹងកូននិយាយគ្រូចហ្នឹងសង្ស័យគ្រូចហែនឹងឈ្មោះស្អីទេចំណាំគាត់ដើរតួធ្វើតែចាស់ទេមិនដឹងជាគ្រូចមិនដឹងជាគ្រូចទេបាទគ្រូចហែសង្ស័យគ្រូចហ្នឹងថាអត់ទេគាត់ចំណាំដើរតួធ្វើពុកធ្វើតាយហ្នឹងគាត់មានជំងឺអាក្នុងរឿងកប្លែងនិយាយតែចុះរឿងល្អឆ្លោះមិនចាំងដែរគាត់មានជំងឺគាត់ទៅពីអ្នកកូនកូនគាត់មានឈឺនេះគាត់ឈឺក្អកអលាកសួតទៅណាមែនទេហើយដល់តែពេលទៅឡើងថ្លឹងគីឡូប៉ែតឲ្យថ្លឹងថ្លឹងតែពីណាដល់តែប៉ែតសួរថាពីណាគេឈឺអូនឯងឈឺអត់ទេបើឡើងថ្លឹងទៅអីអើមកជាមួយគ្នាថ្លឹងសរុបជាមួយគ្នាទៅអានឹងវាចង់និយាយតែជួយឈួតមែនទេបើថានាយគ្រូចនឹងឈឺណាប៉ែតគេពិនិត្យតែនាយគ្រូចទេអាអ្នកជូនទៅគេមានពិនិត្យអីគេពិនិត្យតែអាអ្នកជីតើអញ្ចឹងយើងមិនអាចទៅពិនិត្យមនុស្សអ្នកណាឈឺម្នាក់ណាកូនម្នាក់កើតជំងឺមហារីកគ្រូសាជូនទៅទៅពិនិត្យហើយមកគ្រូសាវាមិនដែលមានណាផ្កាម្លិះណាអញ្ចឹងខ្ញុំចង់និយាយថាជំងឺនៅអ្នកណាព្យាបាលនៅអ្នកនោះជំងឺនៅហ៊ុនសែនណាព្យាបាលនៅហ៊ុនសែនអញ្ចឹងពាក្យដែលថាអ្នកនយោបាយមិនចេះនិយាយគ្នាអ្នកនយោបាយចេះតែឆ្លោះគ្នាខុសយើងអត់មានទៅចង់ឆ្លោះទេហ៊ុនសែនទៅប្រាប់ហ៊ុនសែនថាហ៊ុនសែនឈប់ឆ្លោះគ្នាហ៊ុនសែនឈប់កាប់សម្លាប់ណាសេរីភាពហ៊ុនសែនឈប់គម្រាមកំហែងយើងទៅប្រាប់ហ៊ុនសែនហើយតែហ៊ុនសែនឈប់ប៉ុណ្្នឹងទៅអត់ណាឆ្លោះគ្នាពួកជំងឺវានៅហ៊ុនសែននៅតើចំទាស់អាកន្លែងនឹងមួយបាទសម្បោពួកក្រុមអាត្រឹមត្រូវមិនហ៊ានរិះគន់ហ៊ុនសែនព្រោះគាត់ទទួលបានអត្ថប្រយោជន៍អំពីហ៊ុនសែនណាការមិនហ៊ានរិះគន់ហ៊ុនសែនក៏ល្អដែរដូចដែលខ្ញុំថាមិនអាក្រក់ទេគឺនៅស្ងៀមប៉ុន្តែកុំវាយប្រហារណាណាបំបែកបំបាក់ពីព្រោះយើងឃើញប៉ុលហំក៏គាត់ស្ងាត់ដែរយើងឃើញហុងសុខហួរចេញពីគុកក៏គាត់ស្ងាត់ដែរយើងឃើញសំឆៃក៏គាត់ស្ងាត់ដែរយើងឃើញយឹមសវណ្ណក៏គាត់ស្ងាត់ដែរយើងឃើញអង្គការសង្គមស៊ីវិលមួយចំនួនដូចជាលីកាដូអាត់ហុកអីគាត់ស្ងាត់ដែរហេតុអីអាស្ងាត់ចឹងវាល្អវាបញ្ជាក់ថាកម្ពុជានឹងជាឋានខ្មោចជាសន្តិភាពភ្នោខ្មោចបើយើងទៅបោបាច់ទៅព្រៀបកុលវាខុសទៅវិញទេ
អានឹងគឺវាធ្វើជាផ្កាលំអសន្តិភាពភ្នោខ្មោចដែលការពិតមនុស្សកំពុងតែស្ងប់កំពុងតែស្ងាត់រស់នៅក្នុងភាពរន្ធត់ធ្វើដូចនេះតាសមុំធ្វើដូចក្រុមត្រឹមត្រូវមួយចំនួនទៅថតរូបទៅថតជួបអ្នកនេះជួបមនុស្សហ្នឹងណានៅក្នុងកម្ពុជានេះវាខុសទេវាបង្ហាញឲ្យឃើញវាទៅជួយហ៊ុនសែនថាប្រទេសមានសេរីភាពទេការពិតគឺសន្តិភាពភ្នោខ្មោចទេស្ងប់ស្ងាត់ស្ងប់ស្ងាត់ចឹងវាអត់អីទេរិះគន់អរិទ្ធិប៉ុន្តែអាស្ងប់ស្ងាត់ចំពោះជនផ្ដាច់ការប៉ុន្តែមរុមវៃបហាឆ្កស្គៀលអ្នកដែលវៃជនផ្ដាច់ការអានឹងមនុស្សរបស់ជនផ្ដាច់ការយើងញែកច្បាស់គ្នាទៀតនិយាយថាក្រុមអាត្រឹមត្រូវគឺជាមនុស្ស3ប្រភេទអ្នកស្ងប់ស្ងាត់ក៏ជួយយើងដែរដូចអង្គការសង្គមស៊ីវិលស្ងប់ស្ងាត់មែនទេដូចរងជននេះគាត់ស្ងប់ស្ងាត់អត់និយាយរឿងនយោបាយគាត់ជួយយើងដែរមិនចឹងបិញគាត់នឹងសកម្មភាពរបស់អង្គការសង្គមស៊ីវិលនានាហ្នឹងវាបង្ហាញឲ្យឃើញថាកម្ពុជាសន្តិភាពភ្នោខ្មោចរស់នៅដោយភាពភ័យខ្លាចមិនអាចនិយាយបានទេត្រូវចាំអាកន្លែងហ្នឹងមិនអាចនិយាយបានទេកុំទៅបោបាច់នៅកម្ពុជាអាហ្នឹងក៏អាចចាត់ទុកជាក្រុមត្រឹមត្រូវទេប៉ុន្តែក្រុមត្រឹមត្រូវជាមនុស្ស3ប្រភេទទី1អ្នកវាយប្រហារសំរងស៊ីនិងសង្គ្រោះជាតិមិនវាយប្រហារនេះមិនរួមជាមួយសំរងស៊ីនិងសង្គ្រោះជាតិនេះវាយប្រហារហ៊ុនសែនប្រភេទទី1ខ្ញុំនិយាយម្សិលមិញណាប្រភេទទី2អ្នកចោះចូលនេះនឹងបង្កើតគណៈបកនយោបាយចោះចូលតាមរយៈសំសិទ្ធិនយោបាយសំសិទ្ធិធ្វើនយោបាយនឹងបង្កើតគណៈបកនយោបាយអានឹងក្រុមត្រឹមត្រូវប្រភេទទី2ហើយចុះឥឡូវយើងមើលដូចជាណេប៉ុលហំគាត់មានចឹងឯណាដូចយឹមសវណ្ណនេះគាត់មានចឹងឯណាអត់ចឹងផងហុងសុនហួយគាត់មានចឹងឯណាអានឹងល្អដូចរងឈុននេះក៏មានចឹងដែរអានឹងល្អប្រភេទទី3គឺជាអ្នកដែលប្រើឈ្មោះលោកប្រធានកម្មសខាធ្វើជាឈ្នន់ជាឧបករណ៍វាយសំរងស៊ីហើយឥឡូវទៅបង្កើតគណៈបកនយោបាយមែនទេសឹមសខុនក្រុមមកត្រឹមត្រូវចែកឲ្យ3ប្រភេទហ្នឹងចាំឲ្យច្បាស់ទី1អ្នកវាយបហាសំរងស៊ីនឹងគណៈបក្សសង្គ្រោះជាតិមិនចូលរួមជាមួយសមរងស៊ីនឹងគណៈបក្សសង្គ្រោះជាតិនេះប៉ុន្តែមិនវាយបហាហ៊ុនសែនមិនវាយបហាហ៊ុនសែនវាយបហាសមរងស៊ីមិនចូលរួមជាមួយសមរងស៊ីនឹងសង្គ្រោះជាតិប្រភេទទី2គឺអ្នកទៅចោះចូលសំសិទ្ធនឹងបង្កើតគណៈបក្សកម្ដរប្រជាធិបតេយ្យប្រភេទទី3ជាអ្នកប្រើឈ្មោះកឹមសុខាវាយបហាសមរងស៊ីឬក៏ប្រើកឹមសុខាជាឈ្នន់ទៅបង្កើតគណៈបក្សឬក៏ទៅចោះចូលជាមួយតាសមុំអានឹងគេហៅក្រុមត្រាំត្រូវប៉ុន្តែបើដូចស្ងាត់នេះរងឈុនដូចវ៉ាន់ពៅល្អដូចលីកាដូល្អនេះដូចអាចហុកល្អមែននេះដូចនេះអានឹងគឺវាល្អហេតុនេះបានពួកគាត់ស្ងាត់បញ្ជាក់ថាកម្ពុជាជីភ្នោខ្មោចទេស្ងាត់ចឹងត្រូវហើយកុំបោបាច់កុំមិនបាច់ទៅធ្វើវេទិកាអីទេណាបើយើងធ្វើគឺកំដរហ៊ុនសែនឬក៏អាចនិយាយម្យ៉ាងទៀតថាជួយហ៊ុនសែនបាទប្រិយមិត្តឥឡូវនេះដោយសារតែពេលវេលាមានកំណត់សូមសំណួរចុងក្រោយឲ្យយើងបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងបាទបុរីអង្គរកូនខ្មែរអឺលោកពាក់នាឡិកាអឺស្អាតម្លេះប្រហែលតម្លៃ3លានដុល្លារហើយមើលទៅអូខ្ញុំគ្មានលុយទេបាទកុំថាលុយ3លានដុល្លារ3លានខ្មែរខ្ញុំគ្មានលុយទិញដែរទេមិនមែនថាខ្ញុំអត់មានលុយ3លានខ្មែរទេវាមានគាត់ថាលុយ3លានទិញនាឡិកានេះវាអត់មានបាទបើឆ្លៀតមកនិយាយចឹងហើយអានេះគឺនៃអាកាដូបាទកាដូបងម្នាក់គាត់នៅសហរដ្ឋអាមេរិកហើយបងប្អូនយើងដឹងគ្រប់គ្នាទេ
ណាគាត់កដោខូបកំណើតថ្ងៃខាលពីខែ12ឆ្នាំទៅណាហើយណែជូនពរសាជាថ្មីម្ដងទៀតសម្រាប់បងប្រុសមិនដឹងជាប្រុសនឹងជាស្រីនេះគាត់លាក់មុខបាទជាទូទៅអ្នកដែលកដោសូនតារាច្រើនតែលាក់មុខណាហេតុអីបានទៅជាអញ្ចឹងគាត់មិនតែខ្លាចអីទេព្រោះបងប្អូនបងប្អូនយល់អំពីគុណធម៌គាត់គិតថាណែជួនកាលទៅគាត់ចង់សុប្រាយខ្មែរយើងហៅចង់សុប្រាយថ្ងៃណាមួយជួបគ្នានឹងអោបថើបគ្នាតែម្ដងជាលក្ខណៈបងប្អូនជាលក្ខណៈណែយុទ្ធមិត្តយុទ្ធមិត្តសេរីភាពដូចគ្នាគេដឹងដែរបាទនៅក្នុងថ្ងៃខួបកំណើតសូនតារាគ្មានលុយទិញទេអត់មានលុយកាត់សក់ផងហ្នឹងនេះបិញធិញគាត់ថាអត់មានលុយកាត់សក់ផងណាខំដែនដីដែនដីសវណ្ណភូមិបាទអញ្ចឹងវាអត់មានអីចម្លែកតែនេះយើងនិយាយលេងទេបាទប្រិយមិត្តសំភារៈយ៉ាងសំខាន់ទេសំខាន់គឺទឹកចិត្តហើយប្រិយមិត្តនេះទឹកចិត្តគឺមុះមុតតស៊ូមិនចោះចូលមិនចោះចាញ់បាទអញ្ចឹងដើម្បីដោយសារតែពីវេលាមានកំណត់ហើយសម្រាប់ការក៏អស់សំណួរផងទៅដែរបាទយើងនិយាយលេងខ្លះបាទយើងនិយាយមែនខ្លះការឈីមួយម៉ែបាទផេះនិងអេកលីមអញ្ចឹងយើងបញ្ចប់ការផ្សាយផ្ទាល់ត្រឹមនេះចុះប្រិយមិត្តអរគុណសម្រាប់ការតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរົບចិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមសុំទោសនៅថ្ងៃសុខថ្ងៃសៅរ៍និងថ្ងៃអាទិត្យតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី